ព្រោះណាខ្ញុំកណាខ្ញុំបាទនឹងសំដែងប្រគេនគុណចាស់ជំរាបជូនញាតិញោមនឹងឲ្យបានកាត់នៅសេចក្តីសង្ស័យក្នុងរឿងចម្រើននៅអានាបានសតិក្រែងលោនៅថាយេឮតែអានាបានសតិអានាបានសតិគឺក្រឹកក្រែងអញ្ចឹងខ្ញុំអត់បានចម្រើនអានាបានសតិល្មិចដែរមិនហ៊ានសួរលោកគ្រូក៏ចេះតែនៅសង្ស័យអីចឹងទៅនឹងក្នុងពេលហ្នឹងគឺក៏បីនឹងបានសិក្សានៅព្រះពុទ្ធវចនៈហើយនិងព្រះអត្ថកថាសម្ដីនៅក្នុងគម្ពីរវិសុទ្ធិមគ្គក៏លោកបានសម្ដែងដោយយ៉ាងពិស្ដានៅក្នុងចតុកៈពួកមួយព្រោះនៅក្នុងការព្រះអង្គសម្ដែងអំពីអានាបានសតិដែលប្រគល់ចម្រើនធ្វើឲ្យច្រើនមានផលច្រើនមានអានិសង្សច្រើនហ្នឹងចែកទៅជាចតុកៈ4ចតុកៈ4ដូច្នេះវាត្រូវក្នុងកាយានុបស្សនាសតិប្បដ្ឋានហ្នឹង4វេទនានុបស្សនាសតិប្បដ្ឋាន4ចិត្តានុបស្សនាសតិប្បដ្ឋាន4ធម្មានុបស្សនាសតិប្បដ្ឋាន4អញ្ចឹងវាត្រូវ4 4ដងត្រូវ16ណាទៀតហ្នឹងយើងត្រូវសិក្សាឲ្យល្អអញ្ចឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសតិប្បដ្ឋានបរិបត្តិនៅក្នុងការចម្រើននៅអានាបានសតិនេះពីព្រោះអធិស្រ័យនៃបុគ្គលដែលមានវិហារធម៌ដើម្បីសុខក្នុងការចម្រើននៅកម្មដ្ឋានក៏តែងតែបានចម្រើនរឿយរឿយទោះជានៅក្នុងព្រៃក្តីនៅគល់ឈើក្តីនៅផ្ទះស្ងាត់ក្តីហ្នឹងតែងតែចម្រើនដើម្បីចងចិត្តឲ្យនៅក្នុងខ្យល់ដង្ហើមចេញចូលទៅមានសេចក្តីសុខរហូតបានសម្រេចដល់ទៅឈានទី1ទី2ទី3ទី4ដែលជារូបឈានដែលជារូបឈាននឹងអាចបានចឹងទៅក្នុងសេចក្តីហ្នឹងបើមិនមានស្ថិតឋានបរិបត្តិទេមិនអាចរួចផុតចាកទុក្ខបានឡើយអញ្ចឹងបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងថាការចម្រើននៅសតិប្បដ្ឋានហ្នឹងដើម្បីឲ្យមានផលច្រើនមានអានិសង្សច្រើនហ្នឹងព្រះអង្គពង្រៀនពីរឿងចម្រើនហ្នឹងហើយនៅក្នុងចតុកៈពួកមួយនេះក៏ព្រះអង្គសម្ដែងនៅក្នុងអានាបានបព្វៈគឺកាយានុបស្សនាសតិប្បដ្ឋានយើងនិយាយជាសម្រាយខ្មែរមកគឺថា4ហ្នឹងគឺស្អីគឺថាទី1ក្នុងការដែលដកដង្ហើមចូលវែងហើយនឹងដកដង្ហើមចេញវែងហ្នឹងគឺថាបជានិតិគឺថាដឹងខ្យល់ចូលវែងដឹងខ្យល់ចេញទៅវិញហ្នឹងវែងអាហ្នឹងមួយណាទី2គឺថាដឹងខ្យល់ដែលចូលហ្នឹងខ្លីដកទៅវាខ្លីហើយវាឈប់ដកទៅអាហ្នឹងវាខ្លីហើយដល់ចេញមកវិញទៅវាខ្លីដែរអាហ្នឹងក៏ត្រូវដឹងដែរដឹងហ្នឹងគឺនៅក្នុងរឿងសម្បថៈហ្នឹងគឺដើម្បីចងចិត្តហ្នឹងឲ្យនៅក្នុងខ្យល់ហ្នឹងកុំឲ្យវាមានការរាយមេចិត្តទៅក្នុងអារម្មណ៍ផ្សេងផ្សេងហើយក៏ដើម្បីជាទីសប្បាយនៃចរិតដែលជាមោហចរិតឬថាជាវិតកចរិតដោយចំពោះគឺបុគ្គលដែលចូលចិត្តគិតច្រើនវិតកចរិតគិតពីនេះគិតពីនោះច្រើនពេកអញ្ចឹងឲ្យចិត្តហ្នឹងនៅក្នុងខ្យល់ដង្ហើមចូលចេញណាអាហ្នឹងវាឈប់គិតទៅរឿងអីផ្សេងណាអាហ្នឹងអញ្ចឹងហើយនៅក្នុងការដែលព្រះអង្គសម្ដែងអំពីខ្យល់ចូលហើយនឹងខ្យល់ចេញហ្នឹងវែងខ្យល់ចូលហើយនឹងខ្យល់ចេញហ្នឹងខ្លីអាហ្នឹងពីរហើយមួយទៀតគឺថាដឹងច្បាស់អំពីកាយគឺខ្យល់ទាំងពួងហ្នឹងខាងដើមកដាលចុងដែលវាចូលហ្នឹងគឺថាវាប៉ះនឹងអីកដាលហ្នឹងវានៅប៉ះនឹងអីកន្លែងណាហើយខាងចុងហ្នឹងប៉ះអីកន្លែងណាហើយចេញទៅវិញហ្នឹងក៏ដឹងហ្នឹងអញ្ចឹងនេះគឺចំពោះទី3នៅក្នុងចតុកៈទី1ហ្នឹងណាទី3អាកន្លែងដឹងកាយទាំងពួងសព្វកាយបដិសង្វេទីនេះគេថាសព្វកាយៈហើយនឹងបដិសង្វេទីគេថាដឹងច្បាស់ដោយចំពោះកាយទាំងពួងហ្នឹងគឺខ្យល់ហ្នឹងហ្នឹងអញ្ចឹងហើយទី4នោះគឺការស្ងប់រងាប់ទៅនៃកាយសង្ខារបះសម្បយ៉ាងកាយសង្ខារៈគឺកាយសង្ខារនេះគឺសំដៅយកខ្យល់ដង្ហើមចេញចូលហ្នឹងហើយដែលស្ងប់ហ្នឹងមកពីអីថាមកអំពីកាយហើយនឹងចិត្តហ្នឹងវាស្ងប់អាហ្នឹងធម្មតាទេកាលណាបើមានការសម្រាកសម្រួលទៅកាយហ្នឹងក៏ស្ងប់ទៅចិត្តហ្នឹងក៏ស្ងប់ទៅតាមការអប់រំកម្មដ្ឋានហ្នឹងទៅខ្យល់ដង្ហើមហ្នឹងក៏វាស្ងប់ដែរវាមិនមែនពិសេសសំខាន់អីត្រង់ដើម្បីថាយើងបានខ្យល់ស្ងប់ទេណាកុំភ្ញាក់ផ្អើលភ្លុកភ្លឹកទៅបានខ្យល់ស្ងប់អញបានធัว បើមនុស្សស្លាប់អត់ទាំងមានខ្យល់ផងមិនកំបានធัวទៅអាហ្នឹងកុំឲ្យយើងចិត្តតែភ្ញាក់ផ្អើលហ្នឹងខ្យល់ស្ងប់ទៅបានធัวកន្លែងហ្នឹងហើយបានអីខ្យល់ធម្មតាហ្នឹងដូចជាខ្យល់ស្ងប់ក៏ដោយខ្យល់មិនស្ងប់ក៏ដោយគឺជាខ្យល់ហ្នឹងអាហ្នឹងចង់បញ្ជាក់កន្លែងហ្នឹងសិនដែរកុំយើងចេះតែសម្គាល់ថានេះធัวនោះធัวសពគ្រប់ភ្ញាក់ផ្អើលសពគ្រប់តាមពិតខ្យល់ស្ងប់ហ្នឹងមកពីចិត្តហ្នឹងវាស្ងប់ទេហើយចិត្តស្ងប់ហ្នឹងក៏វាគ្រាន់តែជាចិត្តដែរអាហ្នឹងបើនិយាយក្នុងរឿងសតិប្បដ្ឋានដែលជាគោចរៈរបស់សតិហ្នឹងវាគ្មានអីពិសេសត្រង់ចិត្តស្ងប់មិនស្ងប់ទេព្រោះការចម្រើនសតិប្បដ្ឋានមិនមែនដើម្បីបានសង្ខារធัวទេណាការចម្រើនសតិប្បដ្ឋានគឺដើម្បីលះបង់សង្ខារធัวទោះជាចិត្តស្ងប់ក៏ទៅលះបង់ចោលចិត្តមិនស្ងប់ក៏ទៅលះបង់ចោលគឺលះបង់សេចក្តីប្រកម្មថាជាយើងនិងជារបស់យើងប៉ុន្តែនៅក្នុងការចម្រើននៅសមថៈហ្នឹងវាអាចមានចិត្តស្ងប់កាយក៏ស្ងប់ដែរស្ងប់ហ្នឹងវាគ្រាន់តែប៉ុណ្ណេះទេវិសុទ្ធិមគ្គឬក៏អត្ថកថាផ្សេងទៀតក៏បានសម្ដែងថាដូចជានៅពេលយើងធ្វើអីហត់អញ្ចឹងណាដកដង្ហើមខុសខុសដកដង្ហើមគ្រប់គ្រាតណាណាហើយមិនមែនត្រឹមតែដកតាមច្រមុះគ្រប់ទេហាមាត់ទៀតនោះអាហ្នឹងខ្យល់វាក្រោតគ្រាតអាហ្នឹងមកពីកាយហ្នឹងវាមិនស្ងប់វាហត់ធ្វើការប្រឹងខ្លាំងឬយើងរត់អីអញ្ចឹងទៅណាហាត់ប្រានហាត់អីទៅវាហត់ទៅអាហ្នឹងខ្យល់វាក្រោតគ្រាតមិនមែនដកតាមច្រមុះគ្រប់ទេវាតតែហាមាត់ទៀតអាហ្នឹងចឹងហើយជួនកាលចិត្តហ្នឹងវាក្រោតគ្រាតពិបាកចិត្តអីចឹងទៅដកដង្ហើមធំមកខូអាហ្នឹងខ្យល់ហ្នឹងវាក្រោតគ្រាតហើយយល់ទេចឹងហើយដែលខ្យល់ល្អិតហ្នឹងវាគ្រាន់តែថាពេលហ្នឹងសម្រាកកាយហ្នឹងសុខស្រួលទៅហើយចិត្តហ្នឹងក៏ស្ងប់ស្រួលទៅតាមការដែលមានសតិចងចិត្តតលសតិចងចិត្តហ្នឹងបើមិនជាសតិទេវាអាចដើម្បីជាលោភៈឬជាអកុសលផ្សេងផ្សេងចងចិត្តក៏បានដែរតែទីនេះគឺសតិដែលជាសោបនធម៌ចងចិត្តឲ្យជាកុសលនៅក្នុងអារម្មណ៍ចង់ហើមចូលចេញហ្នឹងអញ្ចឹងចំពោះចិត្តហ្នឹងកាលណាបើវាមានសភាពស្ងប់ទៅល្អិតទៅខ្យល់ខ្យល់ហ្នឹងខ្យល់ហើមចេញចូលហ្នឹងគឺចិត្តតាច់ជាវាយោធាតដែរគេថាធាតខ្យល់វាយោធាតហ្នឹងកើតអំពីចិត្តព្រោះអត់ចិត្តចង់ហើមចេញចូលក៏អត់មានដែរដូចអ្នកដែលស្លាប់អញ្ចឹងអត់មានខ្យល់ហើមចេញចូលហើយចិត្តដែលនាំឲ្យមានខ្យល់ហើមចេញចូលហ្នឹងក៏មានរហូតដល់ទៅបឋមឈានទុតិយឈានជាចតុកនីតតិយឈានអញ្ចឹងទៅដល់ទៅចតតឈានក៏ត្រូវតែអស់ខ្យល់ហើមចេញចូលនឹងដែរព្រោះចិត្តហ្នឹងវាល្អិតមែនទែនទៅវាមិនអាចដើម្បីឲ្យមានខ្យល់ដង្ហើមចេញចូលទេម្ល៉េះកាយសង្ខារគឺខ្យល់ដង្ហើមចេញចូលហ្នឹងត្រូវរំលត់ដោយចតតិឈានដែលជាចតុកនីហ្នឹងគឺចំពោះការស្ងប់នៅកាយសង្ខារព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីកាយានុបស្សនាសតិប្បដ្ឋានគឺព្រះអង្គទ្រង់បានបញ្ជាក់ដោយចេញនៈអំពីការដែលត្រូវបានឃើញចំពោះធម៌ដែលមានការកើតឡើងហើយនឹងសូន្យទៅនៅក្នុងរឿងខ្យល់នេះយើងក៏បីនឹងបានជ្រាបអំពីខ្យល់ដែលជាបញ្ញត្តិហើយនឹងខ្យល់បរមត្តលោកខ្យល់ចែកជា4សមតិវាយោគេថាខ្យល់ដោយសន្មត់ខ្យល់ព្យុះខ្យល់ដែលបក់យើងដឹងថាខ្យល់ខ្លាំងណាស់នេះដូចមិនសូវមានខ្យល់តិចតួចអីចឹងអាហ្នឹងតាមការដែលយើងសន្មត់និយាយទៅខ្យល់តិចខ្យល់ខ្លាំងខ្យល់ព្យុះឈ្មោះនេះឈ្មោះនោះអីហ្នឹងយ៉ាងណាហ្នឹងហៅថាសមតិវាយោហើយអារម្មណវាយោខ្យល់ដែលជាអារម្មណ៍របស់កម្មដ្ឋានកម្មដ្ឋានយ៉ាងម៉េចដូចជាវាយោកសិនវាយោកសិនអីហ្នឹងគឺជាអារម្មណ៍របស់កម្មដ្ឋានហើយយកខ្យល់មកធ្វើជាអារម្មណ៍ឬក៏នៅក្នុងការពិចារណាធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អីហ្នឹងក៏ជាអារម្មណ៍របស់ចតុធាតុវិវដ្ឋានៈកម្មដ្ឋានហ្នឹងមានវាយោធាតុជាគ្រឿងពិចារណាទៅជាអារម្មណ៍ទៅហ្នឹងហើយទី3គឺសសម្ភារៈវាយោអាហ្នឹងបានដល់ខ្យល់ដែលបក់ឡើងលើណា ខ្យល់បក់ចុះក្រោមក្នុងកាយនេះណាខ្យល់បក់ក្នុងពោះក្រៅពោះអីហ្នឹងសពសារពាង្គកាយហើយនឹងខ្យល់ដង្ហើមចូលខ្យល់ដង្ហើមចេញអាហ្នឹងហៅថាសសម្ភារៈវាយោខ្យល់3ពួកនេះគឺមិនមែនជាលក្ខណៈវាយោទេគឺមិនមែនជាបរមត្តធម៌ចំពោះលក្ខណៈវាយោវាយោដែលមានលក្ខណៈជាបរមត្តធម៌ហ្នឹងគឺតឹងកម្រើកញោតជាតួផោតថាត់ពីអារម្មណ៍អាហ្នឹងយើងត្រូវបានសិក្សាអំពីរឿងផោតថាត់ពីអារម្មណ៍ឬផោតថាត់ពីយតនៈអាយតនៈគឺផោតថាពៈហ្នឹងវាមានបថវីតេជោវាយោអាហ្នឹងជាបរមត្តធម៌ហើយជាអារម្មណ៍របស់វិបស្សនាអញ្ចឹងនៅក្នុងការដកដង្ហើមចូលចេញនឹងឯងជាធម្មតាក៏វាមានផោតថាពៈមិនចាំបាច់តតែថាទៅចម្រើននៅអានាបានសតិកម្មដ្ឋានទៅមានខ្យល់ដង្ហើមចូលចេញហើយមានផោតថាពៈទេក៏ប៉ុន្តែនៅក្នុងការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអានាបានបពៈនេះគឺសម្ដែងដោយអំណាចការចម្រើននៅសមថភាវនាប៉ុន្តែដែលព្រះអង្គលើកយកមកជាបពៈមួយនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានគឺដើម្បីឲ្យអ្នកចម្រើននៅអានាបានសតិកម្មដ្ឋាននឹងឯងឲ្យមានសតិរលឹកនៅលក្ខណៈវាយោផងបើមិនរលឹកនៅលក្ខណៈវាយោទេនោះក៏មិនអាចឃើញការកើតការរលត់ដែរបើមិនឃើញការកើតការរលត់នៃរូបធម៌ការកើតការរលត់នៃនាមធម៌ក៏មិនអាចដើម្បីបានរលាស់ចោលនៅសង្ខារធម៌ក៏មិនអាចបាននៅអរិយមគ្គអង្គ8ប្រការអញ្ចឹងគឺព្រះអង្គលើកយកមកបញ្ចូលជាបពៈមួយនៅក្នុងកាយានុបស្សនាទេដ្ឋាននេះគឺដើម្បីអីដើម្បីឲ្យមានស្មារតីដល់អ្នកដែលមានអធិស្រ័យចម្រើននៅអានាបានសតិកម្មដ្ឋានហ្នឹងយល់ហើយអញ្ចឹងទេហ្នឹងបើសិនជាព្រះអង្គមិនបានសម្ដែងនៅក្នុងសតិប្បដ្ឋានទេនោះបុគ្គលចម្រើនអានាបានសតិកម្មដ្ឋានហើយមិនបានប៉ុន្តែមិនអាចដើម្បីបាននៅអរិយមគ្គអង្គ8ប្រការទេមិនអាចដើម្បីបាននៅសតិប្បដ្ឋាន4ទេអាហ្នឹងយើងត្រូវឲ្យបានជ្រាបអញ្ចឹងណាមិនមែនសតិប្បដ្ឋាន4ចេះតែកើតដោយសារការចម្រើនអានាបានសតិទេឬថាតលតែចម្រើននៅអានាបានសតិទៅបានចម្រើនសតិប្បដ្ឋាន4គឺមិនមែនអញ្ចឹងទេសតិប្បដ្ឋានព្រះអង្គទ្រង់ត្រាស់សម្ដែងគឺជាប្រកដីធម្មតាមិនចំពោះដែលថាសតិនឹងត្រូវតែរលឹកចំពោះខ្យល់ដែលជាផោតថាពៈនៅពេលដកដង្ហើមចូលចេញមិនមែនអញ្ចឹងទេគឺចំពោះសតិរលឹកបានជាទូទៅសំបីកាយនៅពេលដេកដើរឈរអង្គុយអញ្ចឹងព្រះអង្គសម្ដែងអរិយាបថបពៈនៅពេលមានសម្បជញ្ញៈធម្មតាយ៉ាងណាគឺវាមានកាយក្នុងអរិយាបថតូចធំទាំងឡាយដោយមានសម្បជញ្ញៈប្រទិក្នុងការដើរទៅមុខឈានថយក្រោយបត់លាតសណ្ដូកដៃជើងធ្វើអីអីហ្នឹងដោយសម្បជញ្ញៈហ្នឹងគឺក៏មានកាយដែរហ្នឹងគឺសតិហ្នឹងមានទូទៅសំបីវេទនាមានចិត្តមានធัวយ៉ាងណាគឺថាធម្មតាសតិតែងរលឹកជាទូទៅទូទៅពាក្យថាទូទៅគឺមិនរើសមិនចំពោះអារម្មណ៍នៃសតិប៉ុន្តែបើមានអធិស្រ័យដើម្បីចម្រើននៅអានាបានសតិកម្មដ្ឋានដើម្បីកម្ចាត់បងនៅវិតកៈទៅពិទៅពះនាំឲ្យជួបប្រទះនៅការស្រឡាញ់ការស្អប់ការធុញការថប់ការកើតទុក្ខញៀនងល់តាមផ្លូវចិត្តក៏ចងចិត្តឲ្យនៅក្នុងខ្យល់ដង្ហើមចូលចេញទៅប៉ុន្តែទោះជាយ៉ាងនេះក៏ដោយព្រះអង្គទ្រង់អធិស្រ័យសត្វលោកព្រះអង្គទ្រង់ត្រាស់សម្ដែងនៅអានាបានសតិឲ្យទៅជាអានាបានបពៈក្នុងកាយានុបស្សនាសតិប្បដ្ឋានមួយដើម្បីឲ្យអ្នកដែលមានប្រកដីមានវិហារធម៌ចម្រើននៅអានាបានសតិកម្មដ្ឋានហ្នឹងមានសតិថ្នាក់សតិប្បដ្ឋានឡើងហ្នឹងអញ្ចឹងទេគណាដូច្នេះនៅក្នុងសេចក្តីនេះគឺកណាគុណចាស់ក៏បីនឹងបានជ្រាបអំពីរឿងផាប់ថាពៈចំពោះវាយោដែលជាផាប់ថាពៈគឺមានលក្ខណៈតឹងកម្រើកញោលក្ខណៈតឹងកម្រើកញោដែលប៉ះផ្ទុកនឹងកាយប្រសាទក្នុងការដែលប៉ះផ្ទុកនឹងកាយប្រសាទនេះរួចហើយក៏កន្លងផុតទៅមិនបានតាំងនៅក្នុងទីណាទេ ទាំងចំពោះកាយប្រសាទដែលមានការប៉ះខ្ទប់នឹងផោដ្ឋពៈក៏កន្លងទៅព្រោះកំពុងប៉ះខ្ទប់គឺមិនមែនបានប៉ះខ្ទប់ហើយទេមិនមែនកាយប្រសាទដែលកន្លងទៅហើយដែលប៉ះខ្ទប់ហើយទេហើយក៏មិនមែនជាកាយប្រសាទដែលនឹងប៉ះខ្ទប់តទៅតាមក្រោយទៀតដែរអានឹងវាផ្សេងគ្នាដោយកម្មច្ចរូបចំពោះកាយប្រសាទដែលជាកម្មច្ចរូបអញ្ចឹងដែលកំពុងប៉ះខ្ទប់ហ្នឹងគឺជាកាយប្រសាទដែលជាកម្មច្ចរូបពាក្យថាកម្មច្ចរូបរូបហ្នឹងកើតពីកម្មចំពោះកាយប្រសាទកើតពីកម្មនៅពេលដែលប៉ះខ្ទប់ហ្នឹងគឺជាបច្ចុប្បន្នមិនមែនជាកាយប្រសាទមុនមុនដែលកន្លងទៅហើយដែលប៉ះខ្ទប់រួចហើយទេហើយក៏មិនមែនជាកាយប្រសាទដែលនឹងប៉ះខ្ទប់ក្រោយទៀតដែរដូច្នេះជាការសម្ដែងឃើញថាចំពោះកាយប្រសាទដែលប៉ះខ្ទប់នឹងផោដ្ឋពៈហ្នឹងគឺកាលដែលប៉ះខ្ទប់ហើយកន្លងផុតទៅនឹងជាការរលត់ទៅនៃរូបធម៌ជាមួយគ្នានឹងវាយោធាតដែលជាផោដ្ឋពៈនោះជាបរមត្តធម៌ហ្នឹងដែលត្រូវឃើញនៅធម៌ដែលមានការកើតឡើងហើយឃើញធម៌ដែលមានការរលត់ទៅនៅក្នុងខ្យល់ដង្ហើមចូលខ្យល់ដង្ហើមចេញហ្នឹងហើយខ្យល់ដង្ហើមចូលចេញមានជាធម្មតាប៉ុន្តែនៅក្នុងសេចក្តីនេះក៏ត្រូវឃើញដល់លក្ខណៈរបស់វាយោព្រោះបើមិនមាននៅបរមត្តធម៌ទេតើធ្វើម៉េចដើម្បីនឹងមានវិញ្ញាណអាចនឹងដឹងថាខ្យល់ដង្ហើមចូលហើយខ្យល់ដង្ហើមចេញបើអត់មានលក្ខណៈនៃវាយោណាទៀតធ្វើម៉េចនឹងដឹងថាមានខ្យល់ដង្ហើមចូលខ្យល់ដង្ហើមចេញវាតតែមានលក្ខណៈនៃការប៉ះខ្ទប់នឹងកាយប្រសាទនឹងប៉ុន្តែការប៉ះខ្ទប់នេះវាកន្លងផុតទៅក៏ពិតមែនប៉ុន្តែវាត្រូវប៉ះខ្ទប់ជាបន្តត្រូវប៉ះខ្ទប់ជាបន្តអញ្ចឹងគឺជាការបន្តនៃកាយប្រសាទជាការបន្តនៃផដ្ឋពៈហើយក៏ជាការបន្តនៃកាយវិញ្ញាណផងដែរព្រោះកាយវិញ្ញាណគឺជាតួវិញ្ញាណដែលដឹងនៅការប៉ះខ្ទប់នោះដែលជាផដ្ឋពៈនោះចឹងហើយក្នុងការដែលដឹងផដ្ឋពៈរួចទៅវាត្រូវកន្លងទៅផដ្ឋពៈដែលជាវាយោធាតជាបរមត្តនោះតឹងកម្រើកឬញ័រនោះកន្លងផុតទៅកាយប្រសាទដែលបានប៉ះទប់នឹងផដ្ឋពៈនោះក៏កន្លងទៅកាយវិញ្ញាណក៏កន្លងទៅប៉ុន្តែដែលអាចដឹងថាមានខ្យល់ដង្ហើមចូលប៉ះនឹងចុងច្រមុះឬប៉ះនឹងចុងដង្ហើមរហូតដល់ទៅឯណាដែលថាជាការប៉ះទប់ដល់ទៅថាប៉ះនឹងផ្សិតរហូតទៅដល់នឹងអីអញ្ចឹងអានឹងគឺជាលក្ខណៈនៃផដ្ឋពៈទាំងស្រុងប៉ុន្តែវាបន្តគ្នាវាបន្តគ្នាទេវាមិនមែនផដ្ឋពៈហ្នឹងវាអាចរត់តាំងពីចុងច្រមុះរហូតទៅដល់ចុងដង្ហើមទេវាមិនមែនផដ្ឋពៈហ្នឹងរត់ទៅទេតែនេះជាតំណនៃផដ្ឋពៈតែប៉ុណ្ណោះព្រោះផដ្ឋពៈវាកន្លងទៅអត់បានតាំងនៅក្នុងទីណាទេហើយវាមិនមែនត្រឡប់កើតតតតមកទៀតទេតែវាអាស្រ័យមានសមុទ្ឋានទៅវាកើតតមកទៀតសមុទ្ឋានរបស់ខ្យល់ហ្នឹងគឺចិត្តដែលជាសមុទ្ឋាននាំឲ្យមានខ្យល់ដង្ហើមចូលទៅខ្យល់ដង្ហើមចេញទៅអាហ្នឹងគឺវាមានការប៉ះខ្ទប់ហ្នឹងការប៉ះខ្ទប់ដោយបរមត្តធម៌ហើយចំពោះកាយប្រសាទដែលសម្រាប់ឲ្យមានការប៉ះខ្ទប់ហ្នឹងបើអត់កាយប្រសាទទេក៏គ្មានដឹងខ្យល់ដង្ហើមចូលចេញហើយខ្យល់ដង្ហើមចូលចេញក៏វាអត់ចាំបាច់មានដូចជានៅក្នុងរូបព្រំអីអញ្ចឹងដែលអត់កាយប្រសាទក៏វាអត់មានរឿងខ្យល់ដង្ហើមចូលចេញដែរហ្នឹងប៉ុន្តែមានឧបនិស្ស័យនៅតែបានសម្រេចមគ្គផលអញ្ចឹងសំបីមិនមានខ្យល់ដង្ហើមចូលចេញមិនមានអានាបានសតិកម្មដ្ឋានអីក៏ដោយអាហ្នឹងឲ្យយើងជ្រាបសពគ្រប់អញ្ចឹងផងដែរនេះគឺយើងសិក្សាអំពីរឿងវាយោហ្នឹងឲ្យបានឃើញថាអាចប្រព្រឹត្តទៅជាកាយានុបស្សនាសតិប្បដ្ឋានបានគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងសភាវៈធម៌ដែលមានការកើតហើយនិងការរលត់មិនមែនចំពោះដែលថាខ្យល់ចូលទៅហ្នឹងផុតទៅទៅខ្យល់នឹងរលត់អាហ្នឹងឃើញកាយរលត់មិនមែនវែងដល់ប៉ុណ្ណឹងទេចំពោះកាយទៀតដោយមហាភូតរូប4ដោយឧបាទេយរូបដែលអាស្រ័យនឹងមហាភូតរូប4ប្រជុំគ្នាជាកាយនេះចំពោះ បរមត្តធម៌ដែលជារូបបរមត្តមានការកើតនិងការរលត់ទៅយ៉ាងលឿនរហ័សសំបីនៅក្នុងនោះមានវាយោធាតុក៏មានការកើតនិងការរលត់យ៉ាងលឿនរហ័សមិនមែនជាខ្យល់ដង្ហើមចូលទេខ្យល់ដង្ហើមចូលគឺជាការបញ្ញត្តិទៅលើតំណនៃលក្ខណៈវាយោលក្ខណៈវាយោគឺលក្ខណៈរបស់ខ្យល់ដែលតគ្នាតែប៉ុណ្ណោះណាលក្ខណៈរបស់ខ្យល់ដែលតគ្នាលក្ខណៈរបស់វាយោអាហ្នឹងគឺជាវាយោដោយបរមត្តហើយប៉ុន្តែដែលតគ្នាទៅណាអាស្រ័យសន្តតិនៃបរមត្តធម៌យ៉ាងនេះទៅបញ្ញត្តិថាខ្យល់ចូលអាហ្នឹងគឺជាបញ្ញត្តិតែបរមត្តធម៌ខ្យល់ចូលអត់មានទេណាដូច្នេះចំពោះបរមត្តធម៌គឺអត់មានខ្យល់ចូលអត់មានខ្យល់ចេញទេគឺសសម្ភារៈវាយោទេដែលចូលដែលចេញនៅក្នុងបញ្ញត្តិប៉ុន្តែបរមត្តធម៌គឺជាផោដ្ឋពៈជាផោដ្ឋពយតនៈជាផោដ្ឋពធាតុអានឹងមានការកើតហើយនោះអត់មានចូលអត់មានចេញទេគឺប្រកាសហើយនឹងរលត់ទៅតែប៉ុណ្ណោះនឹងដែលដោយចំពោះព្រះអង្គទ្រង់សម្ដែងអំពីកាយក្នុងខ្យល់ដង្ហើមចូលចេញនឹងដើម្បីជាទីតាំងនៃសតិរលឹកឃើញរូបធម៌និងនាមធម៌មិនមែនហាមថាអីពេលនេះកំពុងឲ្យចម្រើនកាយានុបស្សនាសតិប្បដ្ឋានណាមិនចាំបាច់ឲ្យទៅឃើញនាមធម៌ទេអត់មានរឿងហាមអញ្ចឹងទេអត់មានរឿងហាមថាចាំដល់ចម្រើនវេទនានុបស្សនាសតិប្បដ្ឋានសំឃើញការកើតការរលត់នៃនាមធម៌អត់មានទេសំបីនៅក្នុងការចម្រើននៅអានាបានបព្វៈហ្នឹងនៅក្នុងអានាបានសតិកម្មដ្ឋានហ្នឹងក៏សតិហ្នឹងបានឃើញការកើតការរលត់ទាំងរូបធម៌ទាំងនាមធម៌ផងដែរព្រោះនេះគឺជាកិច្ចរបស់សតិដែលអាចដើម្បីរលឹកបានហើយអាចដើម្បីនាំមកនៅវិបស្សនាឃើញរូបធម៌និងនាមធម៌នឹងដែលសម្ដែងនៅក្នុងវិសុទ្ធិមគ្គបញ្យល់នៅក្នុងរឿងការចម្រើននៅអានាបានសតិកម្មដ្ឋានដែលប្រព្រឹត្តទៅដើម្បីមានផលច្រើនមានអានិសង្សច្រើនហ្នឹងគឺសំបីនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានហ្នឹងក៏សតិឃើញរូបធម៌និងនាមធម៌ដែរដូច្នេះនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានគឺព្រះអង្គទ្រង់សម្ដែងអំពីវិហារធម៌នៃបុគ្គលដែលមានការចម្រើនអានាបានសតិកម្មដ្ឋាននឹងឯងប៉ុន្តែព្រះអង្គទ្រង់សម្ដែងជាសតិប្បដ្ឋានគឺកាយក្នុងការដែលដកដង្ហើមចូលចេញដែលខ្យល់ចូលចេញហ្នឹងសម្ដែងជាកាយឡើងជាបរមត្តធម៌ឡើងដើម្បីជាទីតាំងនៃសតិរលឹកហ្នឹងដើម្បីជាទីតាំងនៃសតិរលឹកហើយកំចាត់បងនៅសេចក្តីសម្គាល់ថាជាសត្វបុគ្គលអ្នកដកដង្ហើមចូលសត្វបុគ្គលអ្នកដកដង្ហើមចេញហ្នឹងឲ្យឃើញគ្រាន់តែជាការកើតឡើងនិងការរលត់ទៅនៃរូបធម៌ហើយនិងនាមធម៌ហ្នឹងប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តទៅទៀតមិនមែនត្រឹមតែប៉ុណ្្នឹងទេពីព្រោះអាស្រ័យសភាវៈធម៌ដែលកើតឡើងនៅពេលដែលបុគ្គលចម្រើននៅអានាបានសតិហ្នឹងទៅតាមដែលសភាវៈកើតឡើងយ៉ាងណាព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងតទៅសំបីនៅក្នុងការចម្រើនអានាបានសតិហ្នឹងអញ្ចឹងគឺព្រះអង្គសម្ដែងអំពីការកើតឡើងនៅបៃតិព្រោះការចម្រើននៅអានាបានសតិកម្មដ្ឋានហ្នឹងអាចមានបៃតិកើតឡើងអញ្ចឹងព្រះអង្គសម្ដែងទៅបៃតិបរិសង្វេទីអសសេសាមីតិសកតិបៃតិបរិសង្វេទីបស្សសេសាមីតិសកតិហ្នឹងឲ្យសិក្សាព្រះអង្គសម្ដែងឲ្យសិក្សាប្រព្រឹត្តទៅជាត្រៃសិក្ខាព្រោះក្នុងការចម្រើននៅត្រៃសិក្ខាដោយសីលសិក្ខាដោយសមាធិសិក្ខាឬក៏ចិត្តសិក្ខានិងបញ្ញាសិក្ខាហ្នឹងអញ្ចឹងមានជាញ្ញៈដែលថាសិក្ខតិសិក្ខតិសស្អីកយន្តតស្អីហ្នឹងសកតិហ្នឹងគឺសំបីនៅក្នុងចលដកដង្ហើមចូលហ្នឹងអសសេសាមីតិសកតិហ្នឹងសិក្សាចំពោះអីចំពោះបៃតិបៃតិបរិសង្វេទីគឺថាក៏បីអាត្មាក៏បីសិក្សាដឹងណាដឹងច្បាស់នៅបៃតិហើយដកដង្ហើមចូល ដឹងច្បាស់នៅបៃតិហើយដកដង្ហើមចេញនៅក្នុងបៃតិនេះអត្ថកថាបានសម្ដែងថាព្រះអង្គទ្រង់សម្ដែងដោយវេទនានុបស្សនាសតិប្បដ្ឋានគឺយកវេទនាជាប្រធាននៃបៃតិនេះអញ្ចឹងបៃតិនេះគ្រាន់តែជាការសម្ដែងឲ្យឃើញថាមានសុខវេទនាកើតឡើងគឺសោមនស្សសុខវេទនាហ្នឹងគឺមានសោមនស្សកើតឡើងសូម្បីកើតរហូតដល់ទៅបឋមឈានទុតិយឈាននឹងក៏ដោយបឋមឈានក្តីទុតិយឈានក្តីដែលមានបៃតិកើតឡើងនៅក្នុងចតុកនីណាចឹងអាហ្នឹងគឺវាមានសោមនស្សកើតឡើងហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនេះព្រះអង្គសម្ដែងមិនឲ្យវង្វេងភ្លេចសតិទេមិនមែនគ្រាន់តែថាឲ្យដឹងចង់ហើមចូលចេញតែប៉ុណ្ណឹងរហូតយកគ្នាទេគឺអប់អារម្មណ៍រឿយរឿយនៅសតិរលឹករូបធម៌និងនាមធម៌ហ្នឹងមកហើយជាប្រក្តីមកហើយបើអញ្ចឹងនៅពេលដែលបៃតិកើតឡើងហ្នឹងក៏ដឹងថាបៃតិដឹងហ្នឹងដឹងថាម៉េចបៃតិហ្នឹងដឹងដោយអំណាចសតិមិនមែនគ្រាន់តែដឹងដោយវិញ្ញាណធម្មតាដោយការនឹកគិតទេដឹងដោយសតិដែលនាំមកនៅវិបស្សនាឃើញការកើតនិងការរលត់សូន្យទៅវិញនៃបៃតិនោះអានេះបានទៅជាវេទនានុបស្សនាសតិប្បដ្ឋានហើយព្រះអង្គសម្ដែងនៅក្នុងចតុកៈពួក2នេះគឺដោយវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងក៏មាន4ដែរទៀតកណ្ណាគុណចាស់ត្រូវការជាច្បាស់បែកមើលទៅព្រះអង្គសម្ដែងដោយជញ្ញៈទាំងអស់ហ្នឹងសុខបដិសង្វេទីអសិសេសាមីតសកតិសុខបដិសង្វេទីបស្សសិសាមីតសកតិសបីសិក្សាអំពីរឿងសុខវេទនាហើយក៏បីជាអ្នកបានដឹងច្បាស់ដឹងច្បាស់ជាអ្នកដឹងមិនមែនមិនដឹងទេណាដឹងសុខវេទនាសំដីនៅពេលដកដង្ហើមចូលចេញហ្នឹងក៏ដឹងសុខវេទនាសុខវេទនាហ្នឹងអត្ថកថាបានសម្ដែងប្រាប់ថាបានដល់ទាំងសុខផ្លូវកាយទាំងសុខផ្លូវចិត្តតាមផ្លូវកាយក៏មានសុខអាចដឹងបានបើសុខវេទនាផ្លូវកាយហ្នឹងប្រកបហើយចំពោះសុខតាមផ្លូវចិត្តដឹងហ្នឹងគឺដឹងដោយសតិថ្នាក់សតិប្បដ្ឋាននាំមកនៅវិបស្សនាឃើញការកើតនិងការសូន្យទៅនៃសុខវេទនានោះដើម្បីអីដើម្បីមិនប្រកាន់ថាសត្វបុគ្គលទូខ្លួននឹងអ្នកសុខនេះគ្រាន់តែជាប្រភេទនៃវេទនាតែប៉ុណ្ណោះព្រះអង្គសម្ដែងដើម្បីឲ្យមានសតិមិនឲ្យវង្វេងជាប់ជំពាក់នៅក្នុងសង្ខារមិនឲ្យជាប់ជំពាក់ក្នុងការសោយអារម្មណ៍ជាសុខនឹងហើយព្រះអង្គសម្ដែងទៅទៀតថាចំពោះរឿងចិត្តសង្ខារចិត្តសង្ខារគឺចេតសិកដែលតតែងចិត្តចិត្តសង្ខារបរិសង្វេទីអសិសេសាមីតសកតិចិត្តសង្ខារបរិសង្វេទីបស្សសេសាមីតសកតិអាហ្នឹងត្រូវសិក្សាទៀតណាសិក្សាប្រទៅនៅក្នុងរឿងវេទនាសញ្ញារឿងចេតសិកដែលតតែងចិត្តហ្នឹងហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងសំបីនៅក្នុងការចម្រើននៅអានាបានសតិហ្នឹងត្រូវមានបៃតិកើតឡើងមានវេទនាជាសុខវេទនាហ្នឹងកើតឡើងហើយមានចេតសិកដែលតតែងចិត្តហ្នឹងកើតឡើងអាហ្នឹងគឺត្រូវតែដឹងព្រះអង្គសម្ដែងជាទីតាំងនៃសតិរលឹកមានត្រូវដើម្បីដឹងតែចំពោះរូបធម៌ដែលជាកាយណាក៏ត្រូវតែដឹងចំពោះនាមធម៌ជាវេទនាហ្នឹងការដែលព្រះអង្គសម្ដែងអញ្ចឹងហើយចំពោះការស្ងប់រងាប់ទៅនៃចិត្តសង្ខារបះសម្បយ៉ាងចិត្តសង្ខារាំងអសិសេសាមីតសកតិបះសម្បយ៉ាងចិត្តសង្ខារាំងបស្សសេសាមីតសកតិនឹងព្រះអង្គសម្ដែងជា4ហៅថាចតុកៈពួក2គឺថាពួកកាយមួយពួកវេទនាមួយអញ្ចឹងព្រះអង្គសម្ដែងហ្នឹងគឺដើម្បីប្រយោជន៍ឲ្យមានសតិព្រោះអីព្រោះបុគ្គលដែលមានអធិស្ឋានចម្រើននៅអានាបានសតិបើព្រះអង្គអាចសម្ដែងលេខ84សម្ដែងនៅក្នុងវគ្គនៃឧបតិច្ចៈរបស់វិខប៉ុន្តែឥឡូវនេះគឺសម្ដែងអំពីរឿងការអប់រំចម្រើនសតិប្បដ្ឋានហើយលើកយកអំពីរឿងអានាបានសតិដើម្បីពន្ធជនចាស់ពីញាតិញោមនេះតាមរយៈនៃ ពុទ្ធដីកាពុទ្ធវចនៈនិងព្រះអត្ថកថាដើម្បីឲ្យឃើញថាតើការចម្រើននៅសតិប្បដ្ឋាន4 ដែលជាផ្លូវប្រពៃដើម្បីអរិយមគ្គអង្គ8ប្រការដើម្បីជាច្បាស់នៅព្រះនិព្វាននេះហើយទាក់ទងនឹងរឿងអានាបានសតិនេះយ៉ាងណាប៉ុន្តែត្រូវចាំឲ្យបានច្បាស់បើមិនច្បាស់សន្ទនាហើយនឹងសួរបញ្ជាក់ថាការដែលព្រះអង្គសម្ដែងនៅក្នុងរឿងសតិប្បដ្ឋាន4មានអានាបានបព្វៈនេះគឺដើម្បីអីគឺដើម្បីថាការដែលបុគ្គលមានអធិស្រ័យចម្រើននៅអានាបានសតិកម្មដ្ឋានក្នុងព្រៃស្ងប់ស្ងាត់ជាស្ងាត់ធ្វើអីនោះគឺដើម្បីឲ្យឃើញនៅសតិប្បដ្ឋានដែលជាទីតាំងនៃសតិរលឹកដើម្បីមានសតិជាតួប្រកបមានញាណៈដឹងច្បាស់នៅក្នុងសភាវៈនោះហើយលះបង់នៅសេចក្តីប្រកាន់ក្នុងសង្ខារបើសិនជាមិនមានការដែលព្រះអង្គសម្ដែងឲ្យមានជាសតិប្បដ្ឋានគឺជាទីតាំងនៃសតិរលឹកដែលសតិប្បដ្ឋានជាទីតាំងនៃសតិរលឹកជាបរមត្តធម៌មាននៅពេលដែលកំពុងចម្រើននៅអានាបានសតិកម្មដ្ឋាននោះទេក៏មិនអាចដើម្បីបុគ្គលចម្រើននៅអានាបានសតិកម្មដ្ឋាននឹងមានឱកាសដើម្បីបានរលាស់ចោលនៅសង្ខារធម៌ដែរអាចដើម្បីសប្បាយនៅក្នុងឈានដែលជាសុខដ៏ក្រៃលែងជាងកាមសុខសុខដ៏ក្រៃលែងជាងកាមសុខមិនសុខតាមដែលបុគ្គលមិនបានឈាននឹកឃើញទេម្ល៉េះហើយវាអាចនាំមកនៃការជាប់នៅក្នុងឈាននោះដែលជាភវាសវៈឬថាជាភវៈរាគៈសម្រាប់បឋិជនដែលជារាគៈសហកតៈដោយសសតទិដ្ឋិក្នុងសម្គាល់នៅក្នុងថាខ្លួនមានក្នុងការចម្រើនឈានហ្នឹងហើយខ្លួននឹងបានទៅកាន់ភពយ៉ាងណាបានផលយ៉ាងម៉េចអញ្ចឹងវានៅក្នុងសេចក្តីត្រេកអរនៅក្នុងភពប៉ុន្តែដែលព្រះអង្គសម្ដែងឲ្យឃើញបានថាសំដីក្នុងការចម្រើនអានាបានសតិដែលមានខ្យល់ដង្ហើមចូលចេញហ្នឹងវាមិនផុតពីកាយទេវាតតែមានកាយការរត់ជាកាយនេះមហាពុទ្ធរូប4និងអបាទេយរូបដែលអាស្រ័យមហាពុទ្ធរូបនេះជាវត្ថុជាទីកើតនៃខ្យល់ដង្ហើមចូលចេញហើយវាមានចិត្តបើអត់មានចិត្តជាសមុទ្ឋានទេខ្យល់ដង្ហើមចូលចេញហ្នឹងក៏អត់ដែរដូច្នេះរឿងខ្យល់ដង្ហើមចូលចេញហ្នឹងវាមិនមែនអ្វីផុតអំពីករជ្ជកាយឬអំពីចិត្តដែលជាសមុទ្ឋានហ្នឹងទេដូច្នេះក៏អាចដើម្បីបានទីតាំងនៃសតិរលឹកឃើញដល់រូបធម៌នៅក្នុងខ្យល់ដង្ហើមចូលចេញហ្នឹងឯងមានការកើតនិងការរលត់ទៅនឹងបានទៅជាកាយានុបស្សនាសតិប្បដ្ឋានណាបើមិនបានឃើញកាយក្នុងការកើតនិងការរលត់ទៅទេនៅតែឃើញក្នុងខ្យល់ដង្ហើមចូលចេញទៅនោះអាហ្នឹងវាអត់មានរឿងបរមត្តធម៌ដើម្បីជាអារម្មណ៍នៃសតិអីសោះអញ្ចឹងយើងកុំគិតថាជាសតិប្បដ្ឋានទៅបានអីសោះដូច្នេះរឿងចំពោះបរមត្តធម៌ដែលជាផផពៈជាលក្ខណៈវាយោនោះសូម្បីប្រកដីមិនបានចម្រើននៅអានាបានសតិកម្មដ្ឋានក៏ដោយដកដង្ហើមចេញចូលជាធម្មតាដកដង្ហើមចេញចូលជាធម្មតាមានទេយើងគ្រប់គ្នាមានទេមានដកដង្ហើមចូលចេញធម្មតាទេមានណាហើយមានបាការប៉ះខ្ទប់ដែលជាលក្ខណៈនៃវាយោទេមានហើយមិនចំពោះតែលក្ខណៈតឹងកម្រើកញ័រទេជួនកាលដកដង្ហើមចូលទៅក្តៅមានទេជាលក្ខណៈរបស់អីទេចូលធៀបនឹងសតិរលឹកបាននៅលក្ខណៈក្តៅនោះជួនកាលដកដង្ហើមកង្ហុកខ្លាំងទៅទៅជាលក្ខណៈរឹងប៉ះខ្ទប់ទៅវិញដែលវាជាលក្ខណៈរបស់បឋវីជាតិដូច្នេះគឺថាចំពោះខតថពៈនេះវាមានបតវ័យមានតេជោមានវាយោជាធម្មតាអាហ្នឹងគឺជាលក្ខណៈដែលមិនមែនជាសត្វបុគ្គលទូខ្លួនឡើយហើយក៏ប្រភេទនៃរូបធម៌នោះឯងដែលជាទីតាំងនៃសតិនិងញាណគឺបញ្ញាក៏បានមានការប្រកាសនៅការកើតហើយនឹងការអស់ទៅសូន្យទៅអត់មានតាំងនៅក្នុងទីណាអត់មានជាការចូលអត់មានជាការចេញទេប៉ុន្តែដែលអាចដឹងថាមានចូលមានចេញពីព្រោះអាស្រ័យមនោវិញ្ញាណដែលកើតឡើងក្នុងមនោទ្វារនឹងឯងមនោវិញ្ញាណហ្នឹងវាតពីកាយវិញ្ញាណតាមកាយទ្វារហ្នឹងទៅចឹងហើយមនោវិញ្ញាណក្នុងមនោទ្វារហ្នឹងឯងវាចាំនៅការប៉ះខ្ទប់បន្តគ្នាម្ល៉េះវាចាំបានការប៉ះខ្ទប់មុនបូកគ្នានឹងការប៉ះខ្ទប់ក្រោយហើយបូកគ្នានឹងការប៉ះខ្ទប់ក្រោយទៀតម្ល៉េះវាមានជាខ្យល់ចូលទៅអាហ្នឹងដោយសារតគ្នារវាងផតថពៈក្នុងអតីតរហូតមកដល់ផតថពៈក្នុងបច្ចុប្បន្នហ្នឹងក៏ឃើញថាខ្យល់ចូលហើយក៏មាន តាមខ្យល់ចេញនឹងដោយសារអីដោយសារមនោវិញ្ញាណក្នុងមនោទ្វានឹងឯងវាកើតបន្តពីកាយវិញ្ញាណតាមកាយទ្វាអញ្ចឹងបានជានៅក្នុងការចម្រើននៅអានាបានសតិកម្មដ្ឋានហ្នឹងគឺមុនដំបូងហ្នឹងគឺដឹងខ្យល់នឹងឯងចូលចេញនឹងឯងតាមរយៈនៃកាយវិញ្ញាណហ្នឹងប៉ុន្តែដល់ទៅទីបំផុតខ្យល់ហ្នឹងល្អិតទៅដោយកាយនិងចិត្តហ្នឹងវាស្ងប់ទៅល្អិតទៅវាអាចមាននិមិត្តតាមមនោទ្វាឡើងនិមិត្តតាមមនោទ្វាហ្នឹងជារូបភាពទាំងឡាយផ្សេងផ្សេងដែលអាចដឹងបានដោយមនោវិញ្ញាណនោះមិនមែនដោយចក្ខុវិញ្ញាណទេជានិមិត្តរបស់ខ្យល់អានាបានសតិកម្មដ្ឋានហ្នឹងម្ល៉េះវាបានដឹងតាមផ្លូវមនោទ្វាហ្នឹងដឹងតាមផ្លូវមនោទ្វាហ្នឹងគឺមនោវិញ្ញាណក្នុងមនោទ្វាហ្នឹងបានដឹងនៅនិមិត្តនោះទាល់តែដឹងដោយមនោទ្វាហ្នឹងតែម្យ៉ាងអញ្ចឹងទៅអាចបាននៅឧបចារសមាធិឬដល់អបណាសមាធិបានលែងមានវិញ្ញាណកើតតាមបញ្ញទ្វាគឺកើតបន្តគ្នាតែក្នុងមនោទ្វាដោយសារវាមានអារម្មណ៍ក្នុងមនោទ្វានឹងដែលជានិមិត្តនៃអានាបានសតិកម្មដ្ឋានរឿងកម្មដ្ឋានដែលមាននិមិត្តមកពីអីបានជាមាននិមិត្តពីព្រោះវាត្រូវបន្តពីបញ្ញទ្វាបើវាអត់មាននិមិត្តទេវាមិនអាចទៅជាសមាធិបានទេដោយឧបចារសមាធិឬអបណាសមាធិមិនអាចបានទេពីព្រោះរឿងសមាធិនេះវាជាមនោវិញ្ញាណក្នុងមនោទ្វាដូច្នេះតែត្រូវតែមាននិមិត្តសំដីមើលកសិនមើលតាមផ្លូវភ្នែកចក្ខុវិញ្ញាណឃើញរូបហើយបើអត់មាននិមិត្តនៃកសិននឹងតាមមនោទ្វាទេតែនឹងទៅជាសមាធិក្នុងមនោទ្វាយ៉ាងម៉េចបានអញ្ចឹងគេថាឲ្យតែអាស្រ័យអារម្មណ៍ណាដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកជាជាមកកណ្ដាលកាយអាហ្នឹងវាត្រូវតែមាននិមិត្តតាមមនោទ្វាហើយទៅបានទៅជាសមាធិហើយបើចំពោះអារម្មណ៍ណាដែលវាអត់មានតាក់ទងតាមបញ្ញទ្វាទេដូចជាការពិចារណាគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃអីហ្នឹងមាននិមិត្តអីអត់ទេអត់ទាំងអស់គឺចាំយកនៅគុណរបស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងជាអារម្មណ៍រហូតដល់ចិត្តហ្នឹងស្ងប់ទៅឬដូចជាចំពោះការដែលមានសត្វមកជាអារម្មណ៍នៃមេត្តាករុណាអីចឹងក៏មនោវិញ្ញាណក្នុងមនោទ្វាហ្នឹងអាចដើម្បីប្រព្រឹត្តទៅដោយមេត្តាដោយករុណាទៅប៉ុន្តែដូចមើលអសពអីវាត្រូវមើលដោយផ្លូវភ្នែកចក្ខុវិញ្ញាណហ្នឹងឃើញរូបជាអសពហ្នឹងរហូតដល់ទៅបើកក៏ឃើញបិទក៏ឃើញអាហ្នឹងវាមាននិមិត្តក្នុងមនោទ្វាមនោវិញ្ញាណកម្មយកនៅនិមិត្តអាហ្នឹងទៅចម្រើនទៅរហូតដល់អបណាបឋមឈានអីចឹងទៅមកពីវាមាននិមិត្តអសពនោះហើយបើអត់មាននិមិត្តទេវិញ្ញាណនៅតែកើតតាមចក្ខុទ្វាទេធ្វើម៉េចនឹងបានដល់ទៅអបណាបានព្រោះអបណាវាកើតតែក្នុងមនោទ្វាតែម្យ៉ាងអាហ្នឹងរឿងនិមិត្តរបស់កម្មដ្ឋានហ្នឹងវាអញ្ចឹងទេដែលអាចមាននោះពីព្រោះវាទាក់ទងពីបញ្ញទ្វាមកដើម្បីឲ្យទៅដល់មនោទ្វាវាត្រូវមាននិមិត្តប្រកបឡើងក្នុងមនោទ្វាហើយបើវាអត់ទាក់ទងពីបញ្ញទ្វាទេមាននិមិត្តអីទៀតក្នុងមនោទ្វាហ្នឹងស្រាប់ហើយអាហ្នឹងរឿងនិមិត្តហ្នឹងវាអញ្ចឹងដូច្នេះរឿងខ្យល់អានាបានេះបានជាត្រូវមាននិមិត្តនោះមកអំពីមុនដំបូងនោះវាទាក់ទងនឹងកាយវិញ្ញាណដែលដឹងថតពៈកាយវិញ្ញាណកាយវិញ្ញាណមិនមែនដឹងខ្យល់ចូលចេញទេកាយវិញ្ញាណដឹងបរមត្តធម៌តែម្យ៉ាងគឺថតពៈប៉ុន្តែដោយសារមโนវិញ្ញាណហ្នឹងវាត្រូវកើតបន្តហើយក៏បានចាំនៅថតពៈដែលប៉ះបន្តគ្នាហ្នឹងអញ្ចឹងដឹងខ្យល់ងែមចូលចេញទៅរហូតទៅដល់មាននិមិត្តរបស់អានាបានសតិកម្មដ្ឋានដែលបានអប់រំទៅមានចិត្តស្ងប់ទៅអាចបង្កើតនិមិត្តឡើងក្នុងមโนទ្វាហ្នឹងកម្មយកនៅនិមិត្តហ្នឹងជាអារម្មណ៍តែម្យ៉ាងហ្នឹងកម្មយកនៅនិមិត្តហ្នឹងជាអារម្មណ៍អញ្ចឹងវាអាចដើម្បីតម្កល់ចិត្តហ្នឹងជាអបណាបានអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសុភាវៈដែលកើតឡើងដើម្បីជាទីតាំងនៃសតិរលឹកហ្នឹងដោយពួកវេទនានុបស្សនាសតិប្បដ្ឋានក្នុងការដែលបុគ្គលចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងមាន4ទេមាន4គឺនិយាយជាចម្រាយទៅទី1គឺបៃតិបៃតិបដិសង្វេទីណានេះបៃតិក្នុងទីនេះគឺមិនចំពោះការដែលព្រះអង្គសម្ដែងអ្វីឲ្យខុសពីវេទនាដែរគឺថាមានវេទនាដែលជាសោមនស្សជាប្រធានក្នុងការដែលព្រះអង្គសម្ដែងនេះគ្រាន់តែបញ្ជាក់ថាការដែលមានសោមនស្សកើតឡើងហើយនឹងអញ្ចឹងអាហ្នឹងវាមានបៃតិក្នុងដូចជាបឋមឈានទុតិយឈានអីហ្នឹងក៏វាអាចមានបៃតិនៅឡើយអញ្ចឹងគឺវាមានសោមនស្សវេទនាកើតហើយហើយចំពោះបៃតិដែលកើតឡើងហ្នឹង សូម្បីមិនតាន់បានបឋមឈានក៏អាចបិតិកើតឡើងបាននៅក្នុងកាមាវចរៈកុសលហើយហ្នឹងគឺគួរដល់ការដែលមានសតិរលឹកនៅពេលដែលចម្រើនអានាបានសតិហ្នឹងអញ្ចឹងបានទៅជាសតិប្បដ្ឋានបរិបត្តិហើយបើអត់មានការអប់រំចម្រើននៅសតិប្បដ្ឋានបរិបត្តិទេបិតិកើតឡើងជាប់ចិត្តនៅក្នុងបិតិនោះជាប់ចិត្តក្នុងសុខវេទនានោះសំបីសុខផ្លូវកាយដែលសុខដែលស្រួលតាមផ្លូវកាយនឹងយ៉ាងណាថែមទាំងសោមនស្សតាមផ្លូវចិត្តប្រព្រឹត្តទៅក្នុងសមាធិហ្នឹងគឺជាការជាប់ជំពាក់ប៉ុន្តែព្រះអង្គសម្ដែងឲ្យឃើញជាទីតាំងនៃសតិបានទៅជាវេទនានុបស្សនាសតិប្បដ្ឋានមានដើម្បីនឹងជំពាក់អីពីព្រោះបានឃើញច្បាស់អំពីការសូន្យទៅនឹងដោយសារអីដោយសារព្រះអង្គសម្ដែងឲ្យជាទីតាំងនៃសតិរលឹកនឹងព្រះអង្គដែលជួយស្រោចស្រង់សត្វលោកនឹងចឹងទេហើយទី3នោះគឺចំពោះចិត្តសង្ខារចិត្តសង្ខារបរិសង្វេទីក្នុងចលដង្ហើមចូលចេញហ្នឹងគឺថាឲ្យដឹងចំពោះចិត្តសឹកដែលតាក់តែងចិត្តនោះទោះជាវេទនាដែលសម្បយុទ្ធជាមួយសញ្ញាអាហ្នឹងក៏ជាចំពោះចិត្តសង្ខារចិត្តសង្ខារហ្នឹងមិនមែនចិត្តទេណាទេណាចិត្តសង្ខារមិនមែនចិត្តទេគឺចិត្តសឹកហើយចិត្តសឹកក្នុងទីនេះគឺព្រះអង្គសម្ដែងជាធំគឺវេទនានឹងឯងគ្រាន់តែថាព្រះអង្គសម្ដែងវេទនាក្នុងពេលហ្នឹងវាមិនមែនប្រកបជាមួយយើងសត្វបុគ្គលទូខ្លួនយើងទេគឺវេទនាហ្នឹងសម្បយុទ្ធជាមួយសញ្ញាសម្បយុទ្ធជាមួយសង្ខារហ្នឹងឲ្យឃើញកាន់តែច្បាស់ទៀតថាសំដីនៅក្នុងការចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងធម្មជាតិដែលតាក់តែងចិត្តឲ្យមានក្នុងពេលហ្នឹងគឺមិនមែនយើងទេគឺចិត្តសង្ខារហើយមានវេទនាដែលសោយអារម្មណ៍នឹងឯងប្រកបជាមួយសញ្ញាប្រកបជាមួយសង្ខារតាក់តែងចិត្តឲ្យប្រព្រឹត្តទៅក្នុងពេលហ្នឹងនេះគឺសុទ្ធតែជាទីតាំងដើម្បីមានសតិដើម្បីរលាស់ចោលនៅសេចក្តីប្រកម្មមក្នុងសង្ខារធម៌ហើយដកដង្ហើមចូលចេញអីជាធម្មតាក្នុងការចម្រើននៅអានាបានសតិកម្មដ្ឋានហ្នឹងប៉ុន្តែឲ្យបានឃើញសភាវៈដែលកើតឡើងពីព្រោះនៅពេលចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងមិនមែនមានតែកាយទេបើមានតែកាយអត់មាននាមធម៌ទេតែនឹងមានចលដង្ហើមចូលចេញយ៉ាងម៉េចក៏បានដូច្នេះដែលមានដង្ហើមចូលចេញហ្នឹងវាត្រូវមានចិត្តហើយតែមានចិត្តវាមានចេតសិកដើម្បីជាសមុទ្ឋាននៃចលដង្ហើមចូលចេញហ្នឹងអញ្ចឹងគឺសតិហ្នឹងដឹងទាំងចិត្តទាំងចេតសិកហើយក្នុងចិត្តព្រះអង្គសម្ដែងមាន4ទៀតចាប់ផ្ដើមចំពោះវេទនាទី4គឺការស្ងប់រងាប់នៃចិត្តសង្ខារវេទនាមាន4ទី1គឺការដឹងនៅបិតិទី2ដឹងនៅសុខទី3ដឹងនៅចិត្តសង្ខារទី4បសម្បយ៉ាងចិត្តសង្ខារការស្ងប់រងាប់នៅចិត្តសង្ខារហ្នឹងក៏ដោយអំណាចការស្ងប់រងាប់នៅវេទនាសញ្ញាដែលក្រោធក្រៀតហ្នឹងវេទនាសញ្ញាដែលក្រោធក្រៀតគឺស្អីវេទនាសញ្ញាដែលក្រោធក្រៀតគឺអីគឺអកុសលយើងរៀនរួចហើយអំពីរឿងខំដែលក្រោធក្រៀតខំដែលល្អិតនោះដូច្នេះក្នុងទីនេះគឺថាជាការស្ងប់នៅចិត្តសង្ខារដែលក្រោធក្រៀតព្រោះអីពីព្រោះថាវេទនានិងសញ្ញាដែលក្រោធក្រៀតគឺជាអកុសលនោះក៏បានស្ងប់រងាប់ទៅប៉ុន្តែវានៅមានវេទនាសញ្ញាចិត្តសង្ខារដែលប្រព្រឹត្តទៅនៅក្នុងកុសលប៉ុន្តែត្រូវឲ្យដឹងវេទនានិងសញ្ញាហ្នឹងជាធម្មាទៀតជាធัวទៀតមិនមែនយើងទៀតមិនមែនសត្វបុគ្គលទៀតហ្នឹងគឺព្រះអង្គសម្ដែងជាទីតាំងនៃសតិតែប៉ុណ្្នឹងទេបានព្រះអង្គបញ្ជាក់ឲ្យថាផ្លូវតែមួយដែលប្រព្រឹត្តទៅដើម្បីអរិយមគ្គអង្គ8ប្រការប៉ុន្តែបើថាសត្វលោកមានអធិស្ឋានដើម្បីចម្រើននៅអានាបានសតិកម្មដ្ឋានហើយក៏ដើម្បីជាវិហារធម៌ជាសុខក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែគ្រាន់តែឲ្យមានសតិរលឹកដឹងនៅអារម្មណ៍ដែលជាបរមត្តធម៌នោះដែលមិនមែនជាសត្វបុគ្គលមិនមែនជាខ្លួនយើងមិនមែនជាបរិសុទ្ធស្ត្រីហ្នឹងគឺឲ្យបានដឹងដើម្បីរួចផុតចាកទុក្ខហើយចម្រើនវិហារធម៌ដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នទោះជាមិនមែនអានាបានសតិជាកសិនក៏ចម្រើនជាអនុសតិក៏ចម្រើនជាមរណសតិឬក៏ជាកាយកតាសតិឬក៏ជាព្រះវិហារធម៌ចម្រើនបានទាំងអស់ជាវិហារធម៌ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគឺត្រូវតែមានសតិប្បដ្ឋានបរិបត្តិជានិច្ចនឹងឲ្យបានជ្រាបអញ្ចឹងហ្នឹងហ្នឹង4ហើយផ្នែកខាងវេទនាណាទៀតហ្នឹងហើយខាងចិត្តមាន4ដែរចិត្តតបណាចិត្តតបបដិសង្វេទីហើយអសសិសាមីរសកតិអញ្ចឹងទៅចិត្តតបដិសង្វេទីបស្សសិសាមីរសកតិទៅគឺសិក្សានៅក្នុង ការដែលសិក្សានោះគឺត្រូវដឹងដឹងចិត្តដឹងចិត្តហ្នឹងហ្មងនៅក្នុងនេះគឺចិត្តតាមបាសនាទៅតាមដឹងចិត្តនៅពេលខ្យល់ដង្ហើមនៅពេលដកដង្ហើមចូលដកដង្ហើមចេញហ្នឹងគឺថាមានចិត្តដូច្នេះត្រូវដឹងចិត្តហ្នឹងទៀតមិនមែនមិនដឹងចិត្តទេហើយដឹងនៅពេលណាដឹងនៅពេលដកដង្ហើមចូលចេញហ្នឹងកុំឲ្យសម្គាល់ថាខ្លួននឹងឯងជាអ្នកដកដង្ហើមចូលចេញចង់ដង្ហើមចូលចេញហ្នឹងដោយសារមានចិត្តហ្នឹងជាសមុទ្ឋានបើអ្នកដែលស្លាប់ទៅអត់ចិត្តមានខ្យល់ដង្ហើមចូលចេញឯណាដូច្នេះដែលនាំឲ្យមានខ្យល់ដង្ហើមចូលចេញជាប្រកដីនេះនេះគឺមិនមែនយើងទេដើម្បីជាអ្នកបញ្ជាឲ្យខ្យល់ដង្ហើមចូលជាអ្នកបង្កប់ឲ្យខ្យល់ដង្ហើមចេញតែមានចិត្តជាសមុទ្ឋានតែប៉ុណ្ណោះអាហ្នឹងចិត្តតបដិសង្វេទីហើយណាជាទីតាំងនៃសតិរលឹកទាំងអស់ព្រះអង្គសម្ដែងណាទៀតសម្ដែងនៅក្នុងរឿងបុគ្គលចម្រើនធម៌មួយដែលរមែងមានផលច្រើនមានអានិសង្សច្រើនហើយនាំឲ្យបាននៅសតិប្បដ្ឋាន4បាននៅពុជង្គៈ7គឺធัวមួយហ្នឹងបងសម្ដែងហើយកណ្ណាគុណចាស់ស្រាវជ្រាវសិក្សាមើលតាមព្យញ្ជនៈហ្នឹងទៀតណារួចព្រះអង្គសម្ដែងអំពីចិត្តហ្នឹងតទៅទៀតគឺចិត្តដែលរីករាយចិត្តដែលរីករាយអភិបមោតយ៉ាងចិត្តតាំងណាអភិបមោតយ៉ាងអភោសរិបជាងបមួស្រៈអោតោយោស្អំនឹងអភិបមោតយ៉ាងចិត្តតាំងរួចទៅធម្មតាព្រះអង្គសម្ដែងអសិសិសាមីតសកតិបស្សសិសាមីតសកតិគឺថាសិក្សាចំពោះចិត្តដែលរីករាយចិត្តដែលរីករាយរីករាយច្រើនរីករាយក្រៃលែងអភិបមោតយ៉ាងចិត្តតាំងហើយមិនបានជាមានចិត្តរីករាយហើយមិនរីករាយបើចម្រើនអានាបានសតិបានដល់ឈានបានអីវារីករាយហើយគឺជាសេចក្តីសុខសេចក្តីរីករាយក្រៃលែងជាងកាមគុណជាទឹកទៅទៀតអីណោះប៉ុន្តែគ្រាន់តែជាចិត្តដែរទេនឹងបងសម្ដែងនឹងនៅក្នុងចិត្តតានុបស្សនាស្ថានទាំងស្រុងវិសុទ្ធិមគ្គក្តីអដ្ឋកថាក្តីគឺសម្ដែងថាជាចិត្តតានុបស្សនាសតិប្បដ្ឋានដែលព្រះអង្គសម្ដែងហ្នឹងហើយនៅពេលបុគ្គលចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងគឺមានចិត្តនឹងតែម្ដងបើអត់ចិត្តគឺមិនអាចមានខ្យល់ដង្ហើមចេញចូលហើយក៏មិនអាចចម្រើនអានាបានសតិកម្មដ្ឋានបានទេហើយចិត្តហ្នឹងមុនដំបូងគឺចិត្តធម្មតាចិត្តអីក៏ដោយណាប៉ុន្តែដល់ទី2ចិត្តរីករាយអាហ្នឹងវាចូលឈានចូលអីចឹងទៅទោះជាឧបចារសមាធិក្តីអបណាសមាធិក្តីបឋមឈានទុតិយឈានក្តីហ្នឹងវាមានអភិបមោតយ៉ាងចិត្តតាំងហើយនៅពេលហ្នឹងព្រះអង្គសម្ដែងអត់មានពេលណាទេពេលបុគ្គលចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងអសិសិសាមីតសកតិនៅពេលខ្យល់ដង្ហើមចូលនឹងបសិសិសាមីតសកតិខ្យល់ដង្ហើមចេញហ្នឹងហ្នឹងចឹងទៅហើយជាបន្តទៅក៏ព្រះអង្គសម្ដែងអំពីចិត្តនឹងទៀតសមាទហੰសមាទហੰចិត្តតាំងអសិសិសាមីតសកតិសមាទហੰចិត្តតាំងបសិសិសាមីតសកតិសមាទហੰហ្នឹងគឺថាចិត្តតម្កល់ស្មើចិត្តតម្កល់ស្មើនៅក្នុងការដែលព្រះអង្គសម្ដែងនេះគឺថាមានចិត្តដែលប្រព្រឹត្តទៅសំបីការតម្កល់ស្មើនៃចិត្តដោយសមថៈក្តីដោយវិបស្សនាក្តីនៅក្នុងវិសុទ្ធិមគ្គនៅក្នុងអដ្ឋកថានឹងលោកសម្ដែងសមាទហੰនឹងដោយការតម្កល់ចិត្តជាសមថៈក្នុងវិបស្សនាដែលជាខនិកសមាធិទៀតដែលប្រព្រឹត្តទៅក៏ជាការតម្កល់ចិត្តស្មើដែរសំបីក្នុងការចម្រើននៅអានាបានសតិហ្នឹងណាទៀតពួកកាយពួកវេទនាពួកចិត្តដែលសម្ដែងមកហើយនេះគឺរួមទាំងសមថៈទាំងវិបស្សនាទាំងនៅក្នុងចតុកៈទី1ចតុកៈទី2ចតុកៈទី3នេះ4 3ដងនេះគឺព្រះអង្គសម្ដែងរួមទាំងសមថៈទាំងវិបស្សនាពីព្រោះទៅតាមអធិស្ឋាននៃបុគ្គលចម្រើនសមថកម្មដ្ឋានហ្នឹងហើយក្នុងចិត្តនេះទី1គឺថាចិត្តចិត្តតបរិសង្វេទីហើយទី2គឺអភិបមោតយ៉ាងចិត្តតាំងទី3គឺសមាទហੰចិត្តតាំងហើយទី4វិមោចយ៉ាងចិត្តតាំងមួសរិមួសរអោចោយោសំវិមោចយ៉ាងចិត្តតាំងប្រែមកថាចិត្តនឹងរួចផុតចិត្តរួចពីនិវរណៈធម៌នឹងក៏ជាទីតាំងនៃសតិរលឹកនឹងចិត្តដែលបានរួចសំបីចិត្តរួចអំពីសេចក្តីរីករាយដោយនិព្វានុបស្សនាអាហ្នឹងក៏ឈ្មោះថាវិមោចយ៉ាងចិត្តតាំងដែរចិត្តដែលបានរួចអំពីអីចិត្តដែលបានរួចអំពីរាគៈដោយវិរាគានុបស្សនាអាហ្នឹងក៏វិមោចយ៉ាងចិត្តដែលរួចពីសមុទយៈគឺតណ្ហាដោយអី ដោយចំពោះនិរោធានុបស្សនាឬចិត្តរួចពីអាទានៈគឺសេចក្តីប្រកម្មដោយបដិនិស្សគានុបស្សនាក៏វិមោចយ៉ាងចិត្តតាំងដែរនឹងដែលអត្ថកថាសម្ដែងពីវិមោចយ៉ាងនឹងប៉ុន្តែទោះជាចិត្តនឹងរួចអំពីនិវរណៈដោយបឋមឈានរួចអំពីវិតកវិចារៈដោយទុតិយឈានរួចពីបៃតិដោយបតិយឈានរួចពីទុក្ខទោមនស្សដោយអំណាចចតតិឈានរួចពីទុក្ខទោមនស្សសុខសោមនស្សដោយចតតិឈានហ្នឹងអាហ្នឹងក៏វិមោចយ៉ាងចិត្តតាំងប៉ុន្តែចិត្តទាំងអស់នេះជាទីតាំងនៃសតិរលឹកមិនមែនដើម្បីបានចិត្តនឹងទេមិនមែនបានដោយសេចក្តីប្រកម្មថាចិត្តរបស់យើងយើងបាននៅវិមោចយ៉ាងចិត្តតាំងអត់មាននិយាយពីរឿងយើងបានទេនៅក្នុងសតិប្បដ្ឋានគឺសម្ដែងដោយសេចក្តីពិតនៃធម៌គឺថាគ្រាន់តែជាទីតាំងនៃប្រាជ្ញាស្មារតីតែប៉ុណ្ណោះព្រោះទៅដើម្បីលះបង់នៅចិត្តនោះហើយគឺត្រូវតែស្មើគ្នាសំបីចិត្តអីក៏ដោយស្មើគ្នាត្រង់កន្លែងណាត្រង់ដែលថាមិនមែនជារបស់យើងដូចគ្នាទាំងអស់អាហ្នឹងស្មើគ្នាអញ្ចឹងដើម្បីមិនប្រកម្មមមនឹងដែលព្រះអង្គសម្ដែងជាចតុកៈទី3ណាទៀតនៅក្នុងអានាបានសតិកម្មដ្ឋានហ្នឹងអានាបានសតិកម្មដ្ឋានហ្នឹងមានចតុកៈ1ចតុកៈ2ចតុកៈ3រួចទៅដល់ចតុកៈ4ណាចតុកៈ4គឺនៅក្នុងធម្មានុបស្សនាសតិប្បដ្ឋានគឺព្រះអង្គសម្ដែងវិបស្សនាសតវិបស្សនាសតគឺព្រះអង្គសម្ដែងអំពីអនិច្ចានុបស្ស័យអសិសិសាមីទសកតិអនិច្ចានុបស្ស័យបស្សសិសាមីទសកតិគឺសិក្សាដោយអនិច្ចានុបស្ស័យគឺបុគ្គលដែលមាននៅវិបស្សនាឃើញខណ្ឌ5ដែលមិនទៀងហ្នឹងអនិច្ចំអនិច្ចតាអនិច្ចានុបស្សនាអនិច្ចានុបស្ស័យអាហ្នឹងយើងរៀនពាក្យ4ហ្នឹងអនិច្ចំគឺស្អីគឺបានដល់ខណ្ឌ5អាហ្នឹងអនិច្ចំអនិច្ចពាក្យថាអនិច្ចំហ្នឹងគឺសំដៅទៅលើតួបញ្ចខណ្ឌអនិច្ចតាគឺសំដៅទៅលើសភាពនៃខណ្ឌ5ដែលមិនទៀងហើយអនិច្ចានុបស្សនាសំដៅទៅលើតួបញ្ញាដែលឃើញការមិនទៀងនៃខណ្ឌ5ដែលមានហើយត្រឡប់ទៅជាមិនមានវិញអនិច្ចានុបស្ស័យគឺសំដៅទៅលើអ្នកដែលចម្រើននៅវិបស្សនាឃើញការមិនទៀងនៃបញ្ចខណ្ឌណាអនិច្ចំអនិច្ចតាអនិច្ចានុបស្សនាអនិច្ចានុបស្ស័យដូច្នេះក្នុងទីនេះព្រះអង្គសម្ដែងអនិច្ចានុបស្ស័យអសិសិសាមីទសកតិអនិច្ចានុបស្ស័យបស្សសិសាមីទសកតិក្នុងការដែលបុគ្គលដកខ្យល់ដង្ហើមចូលដកខ្យល់ដង្ហើមចេញនឹងឯងក៏ជាអ្នកឃើញនៅខណ្ឌ5ថាមិនទៀងហ្នឹងឃើញនៅខណ្ឌ5ថាមិនទៀងហើយមួយទៀតវិរិយគានុបស្ស័យណាវិរិយគានុបស្ស័យហើយបន្តទៅគឺដូចមុនអញ្ចឹងអសិសិសាមីទសកតិបស្សសិសាមីទសកតិប៉ុន្តែព្រះអង្គសម្ដែងវិរិយគានុបស្ស័យគឺជាអ្នកឃើញគឺណាឃើញដោយវិបស្សនាហើយដោយមានវិរិយគៈវិរិយគៈមាន2ទៀតដែលព្រះអត្ថកថាសម្ដែងវិរិយគៈមាន2មួយខយៈវិរិយគៈខយោហើយវិរិយគៈខយៈវិរិយគៈទី2អច្ចន្តវិរិយគៈអច្ចន្តអចជាងចណូជាងតអច្ចន្តវិរិយគៈអច្ចន្តៈនេះមកពីអតិហើយនិងអន្តៈទៀតទៅជាអច្ចន្តៈប្រែថាជាចំណែកដ៏ក្រៃលែងឬចំណែកតែមួយដោយសេចក្តីថាខយៈវិរិយគៈខយៈវិរិយគៈនេះគឺសម្ដែងអំពីបញ្ញខណ្ឌដែលមានការប្រាស់ទៅជានិច្ចរឿយរឿយពីព្រោះធម្មតាបញ្ញខណ្ឌដែលមានការប្រាស់ទៅកន្លងទៅរឿយរឿយអស់ទៅសូន្យទៅជាធម្មតាអាហ្នឹងគឺថាខយៈវិរិយគៈប៉ុន្តែចំពោះអច្ចន្តវិរិយគៈនេះគឺជាឈ្មោះនៃព្រះនិព្វានគឺសម្ដែងពីបញ្ញខណ្ឌដែលអស់ទៅដោយចំណែកតែមួយដោយសេចក្តីថាជាអនុបាទនិរោធគឺព្រះនិព្វានដែលឈ្មោះថានិរោធនេះព្រោះបញ្ញខណ្ឌហ្នឹងមិនបានកើតឡើងអច្ចន្តៈអច្ចន្តៈគឺអតិហើយនឹងអន្តៈជាចំណែកដ៏ក្រៃលែងដោយសេចក្តីថាវិរិយគៈគឺដែលជាឈ្មោះនៃព្រះនិព្វាននៅក្នុងការដែលបុគ្គលចម្រើននៅវិបស្សនា ហើយមានឈ្មោះថាវិរាគានុបស្សីដោយសេចក្តីថាវិរាគៈនេះក៏ជាឈ្មោះនៃវិបស្សនាញាណហើយនឹងជាឈ្មោះនៃមគ្គញាណវិបស្សនាញាណនិងមគ្គញាណហ្នឹងយ៉ាងម៉េចដែលតកតងនឹងព្រះនិព្វានដែលជាអចន្តវិរាគៈចំពោះវិបស្សនាញាណមានការលះបង់នៅកិលេសដោយតទាំងចបហណៈហើយក៏មានអធិស្រ័យបង្អោនទៅកម្មអចន្តវិរាគៈនឹងឯងទៅវិបស្សនានឹងឈ្មោះថាវិរាគានុបស្សនាហើយបុគ្គលអ្នកចម្រើននៅវិរាគានុបស្សនានឹងឯងឈ្មោះថាវិរាគានុបស្សីហ្នឹងមកពីនិព្វានហ្នឹងជាវិរាគៈធម៌ដែលអចន្តវិរាគៈធម៌ដូច្នេះចំពោះវិបស្សនាហ្នឹងក៏ឈ្មោះថាវិរាគានុបស្សនាដែលជាលោកយៈគឺលះកិលេសជាតទាំងចបហណៈលះក្នុងគណៈនៃវិបស្សនានោះតែព្រោះអធិស្រ័យប្រព្រឹត្តទៅដើម្បីវិវេកធុញទ្រាន់នឿយណាយនឹងសង្ខារធម៌បញ្ហាស្មុគស្មាញជាទុក្ខជាឫសគល់នៃសេចក្តីទុក្ខដូច្នេះវិបស្សនានឹងបង្អោនទៅរកការស្ងប់ស្ងាត់ដែលស្ងប់ស្ងាត់នេះក្រៃលែងគឺជាការស្ងប់ស្ងាត់ផុតចាកការតាក់តែងដោយហេតុបច្ច័យទាំងឡាយទាំងពួងណាបង្អោនទៅរកកន្លែងហ្នឹងណាមានតែវិបស្សនាទេដែលបង្អោនទៅរកអចន្តវិរាគៈនេះគឺជាឈ្មោះនៃព្រះនិព្វានណាដែលផុតចាកនៅបញ្ញខណ្ឌដ៏ក្រៃលែងហ្នឹងពិតមែនតែមិនទាន់បានជាអារម្មណ៍ទេក៏ដោយប៉ុន្តែព្រោះឃើញទោសនៃសង្ខារហើយក៏បានឃើញថាការដែលមានកិលេសដោយការចាប់ប្រកម្មនៅសង្ខារនេះវាជាហេតុនៃសេចក្តីទុក្ខឃើញធัวដែលផ្ទុយអំពីកិលេសធัวដែលបដិបៈអំពីកិលេសធัวដែលស្ងប់រងាប់នៅកិលេសរំលត់នៅកិលេសគឺព្រះនិព្វានដែលជាវិវេកនេះអញ្ចឹងទៅគឺវិរាគានុបស្សនាហ្នឹងក៏បង្អោនទៅរកវិវេកគឺព្រះនិព្វាននេះឯងតាមអធិស្រ័យតាមឧបនិស្ស័យនៃវិបស្សនានោះដែលតែងតែបង្អោនទៅកាន់ព្រះនិព្វានឈ្មោះថាមានញាណក្នុងសន្តិបត្តិញាណក្នុងសន្តិបត្តិនេះឯងពិតមែនតែមិនទាន់មាននិព្វានមកជាអារម្មណ៍ក៏ដោយតែវិបស្សនាញាណហ្នឹងឯងព្រោះឃើញទោសនៃសង្ខារហើយឃើញការដែលផុតចាកកិលេសការរំលត់កិលេសការមិនប្រកម្មនឹងឯងគឺផុតចាកទុក្ខទាំងពួងត្រជាក់សុខស្ងប់អាហ្នឹងចំពោះវិរាគានុបស្សនាដែលជាលោកយៈប៉ុន្តែចំពោះវិរាគានុបស្សនាដែលជាមគ្គញាណនោះគឺលះបង់នៅកិលេសជាសមុច្ឆេតបហណៈហើយក៏មាននិព្វានជាអារម្មណ៍ព្រោះតែនិព្វានដែលជាអចន្តវិរាគៈនេះឯងដែលផុតចាកនៅបញ្ញខណ្ឌដ៏ក្រៃលែងក្នុងចំណែកតែមួយហ្នឹងអញ្ចឹងគឺជាអារម្មណ៍នៃវិបស្សនាវិបស្សនាហ្នឹងក៏មានឈ្មោះថាវិរាគានុបស្សនាអញ្ចឹងបុគ្គលអ្នកចម្រើនវិរាគានុបស្សនាហ្នឹងឈ្មោះថាវិរាគានុបស្សីហើយសំដីកំពុងតែចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងក៏ដោយក៏ត្រូវតែសិក្សាចំពោះវិរាគានុបស្សនាតាំងនៅក្នុងភាពជាវិរាគានុបស្សីវិរាគានុបស្សីអសសិសាមីតសិកតិវិរាគានុបស្សីបស្សសិសាមីតសិកតិហ្នឹងគឺជាធម្មានុបស្សនាសតិប្បដ្ឋានទាំងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងក្នុងទីនេះគឺវិបស្សនាសុត្តណាហើយទី3គឺនិរោធានុបស្សីអសសិសាមីតសិកតិនិរោធានុបស្សីបស្សសិសាមីតសិកតិហ្នឹងចំពោះនិរោធានុបស្សីដោយសេចក្តីថាជាអ្នកចម្រើននៅវិបស្សនាក្នុងការរំលត់នៅសមុទយៈរំលត់នៅតណ្ហាដែលជាហេតុនាំឲ្យកើតទុក្ខហៅថានិរោធានុបស្សនាអញ្ចឹងនៅក្នុងសេចក្តីនេះព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងរហូតតទៅបដិនិស្សកណាកណាគុណចាស់ស្ដាប់តាមតំណែងហ្នឹងទៅជ្រាបយ៉ាងណាយ៉ាងណាចាំព្រៀងគាត់ខ្សែអាត់ហើយបើចង់សិក្សាឲ្យបានច្បាស់ត្រូវសិក្សាទៅតាមព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងនឹងអញ្ចឹងចឹងទៅហើយសូមយើងពិចារណាសេចក្តីនៃព្រះធម៌យល់ឲ្យអត់ឆ្ងល់អីនៅក្នុងរឿងអានាបានសតិកម្មដ្ឋានទេជាមួយគ្នានឹងសតិដ្ឋានបរិបត្តិត្រូវតែប្រព្រឹត្តទៅរឿយរឿយវិហារធម៌គុណចាស់នៅដោយសេចក្តីសុខក្នុងបច្ចុប្បន្ននឹងយ៉ាងណាគឺជាធម្មតាឲ្យតែជាកុសលសោបសម្បទាដល់ព្រមនៃការចម្រើននៅកុសលប៉ុន្តែចាំបាច់គឺត្រូវតែមានប្រដីអប់រំចម្រើនសតិប្បដ្ឋានដែលជាគំនូរនៃកុសលគឺសតិប្បដ្ឋាន4ណាទាំងហើយកណាគុណចាស់សិក្សានៅក្នុងមហាវេរវៈដែលព្រះអង្គសម្ដែងអំពីគុណតម្លៃនៃការចម្រើនសតិប្បដ្ឋាន4ដើម្បីមានខ្លួនឯងជាទីពឹងដើម្បីមានធម៌ជាទីពឹងហ្នឹង នៅក្នុងសេចក្តីនេះគឺថាឲ្យតែមានការប្រព្រឹត្តទៅនៅក្នុងការរក្សាសិលមានហិរិអោតបៈហើយក៏អាចចម្រើននៅសតិប្បដ្ឋាន4បានទាំងអស់អញ្ចឹងនៅក្នុងការដែលខ្ញុំកណ្ដាលខ្ញុំបាទសម្ដែងអំពីរឿងព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការចម្រើននៅធម៌តែមួយដែលនាំឲ្យបាននៅសតិប្បដ្ឋាន4ហើយនិងពោធិញ្ញៈ7ធម៌មួយហ្នឹងគឺសតិប្បដ្ឋានគឺអានាបានសតិហ្នឹងចំពោះធម៌មួយគឺអានាបានសតិក្នុងទីនេះគឺព្រះអង្គសម្ដែងដោយបញ្ជាក់ថាបុគ្គលដែលចម្រើនធ្វើឲ្យច្រើនរមែងមានផលច្រើនមានអានិសង្សច្រើននោះគឺក្នុងការចម្រើនចែកទៅជាចតុកៈទី1ចតុកៈទី2ចតុកៈទី3ចតុកៈទី4ចតុកៈទី1ដោយកាយានុបស្សនាសតិប្បដ្ឋានចតុកៈទី2ដោយវេទនានុបស្សនាសតិប្បដ្ឋានចតុកៈទី3ដោយចិត្តានុបស្សនាសតិប្បដ្ឋានចតុកៈទី4ដោយធម្មានុបស្សនាសតិប្បដ្ឋានប៉ុន្តែដោយអំណាចអធិស្រ័យនៃបុគ្គលចម្រើននៅអានាបានសតិកម្មដ្ឋានដែលជាសមថកម្មដ្ឋានក្នុងការដែលមានចលនាចូលចេញជាអារម្មណ៍ទាក់ទងនឹងរឿងសមថៈអញ្ចឹងព្រះអង្គក៏ទ្រង់សម្ដែងនៅក្នុងចតុកៈទី1ទី2និងទី3នឹងឯងបញ្ជាក់ទាំងសមថកម្មដ្ឋានបញ្ជាក់ទាំងវិបស្សនាកម្មដ្ឋានតែទីបំផុតគឺសម្រេចនៅត្រង់វិបស្សនាកម្មដ្ឋានដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីអនិច្ចានុបស្សីអសុសេសាមីតសិកតិអនិច្ចានុបស្សីបស្សសេសាមីតសិកតិនឹងអំពីការដែលបុគ្គលដកដង្ហើមចូលចេញហ្នឹងគឺជាអ្នកចម្រើននៅអនិច្ចានុបស្សនាវិរាគានុបស្សីអសុសេសាមីតសិកតិវិរាគានុបស្សីបស្សសេសាមីតសិកតិនិរោធានុបស្សីអសុសេសាមីតសិកតិនិរោធានុបស្សីបស្សសេសាមីតសិកតិហើយនឹងទី4បដិនិស្សគានុបស្សីអសុសេសាមីតសិកតិបដិនិស្សគានុបស្សីបស្សសេសាមីតសិកតិចំពោះបដិនិស្សគាទៀតគឺក្នុងព្រះអត្ថកថាដែលចែកទៅជាពីរនោះចំពោះបរិច្ចាគៈបដិនិស្សគាបរិច្ចាគៈគឺការបរិច្ចាគណាទៀតហើយនឹងមួយទៀតបខន្តនៈបដិនិស្សគាហ្នឹងមានពីរបរិច្ចាគៈបដិនិស្សគាដោយសេចក្តីថាមានការបរិច្ចាគគឺនៅក្នុងដែលជាលោកយៈដោយសម្ដែងពីវិរិយៈអំបញ្ញមិញអញ្ចឹងគឺជាការបរិច្ចាគនៅកិលេសលះបង់នៅកិលេសជាតទាំងជាបហណៈគឺមិនមែនលះដាច់ជាសមុច្ឆេទទេគឺនៅក្នុងការលះដោយអង្គនៃវិបស្សនាហៅថាបដិនិស្សគៈបដិនិស្សគៈគឺជាការរលាស់ចោលហើយថែមបរិច្ចាគមួយទៀតមករលាស់ចោលនឹងដោយការបរិច្ចាគលះបង់នៅកិលេសហើយក៏មានការបង្អោនទៅកាន់ព្រះនិព្វាននោះព្រោះឃើញទោសនៃសង្ខារធម៌ដូចជាការដែលកណាគុណម្ចាស់ចាប់ប៉ះពាល់នៅរបស់ក្តៅអញ្ចឹងកាលណាបើបានដឹងថារបស់នឹងក្តៅហើយក៏លះបង់ចោលនៅរបស់ក្តៅដែលជាដុំភ្លើងហ្នឹងហើយក៏ការដែលដើម្បីនឹងចោលនៅរបស់ក្តៅហ្នឹងក៏បង្អោនទៅរកការដែលមិនក្តៅនឹងឯងដើម្បីតិចអាហ្នឹងទៅវិបស្សនាហ្នឹងតាមអធិស្រ័យគឺតែងតែទៅចាំព្រះនិព្វានមកពីតួវិបស្សនាឃើញទោសសង្ខារសូម្បីមិនទាន់មាននិព្វានជាអារម្មណ៍ដោយអរិយមគ្គក៏ដោយក៏ត្រូវតែបង្អោនទៅកាន់ព្រះនិព្វានគ្រប់ទៅវិបស្សនាទាំងអស់ពិតមែនតែអារម្មណ៍របស់វិបស្សនាហ្នឹងគឺជាសង្ខារធម៌ក៏ដោយប៉ុន្តែចំពោះវិបស្សនាគឺថាជាញាណក្នុងសន្តិបត្តិគឺជាញាណមួយដែលបង្អោនទៅកាន់ព្រះនិព្វានដែលបត់ស្ងប់នៃសង្ខារព្រោះតួវិបស្សនាឃើញទោសនៃសង្ខារជាធម្មតាបុគ្គលដែលនៅក្នុងភ្លើងដែលនៅក្នុងផ្ទះដែលត្រូវភ្លើងឆេះឬក៏គេចាប់ដុតនៅក្នុងគំនរភ្នក់ភ្លើងហ្នឹងសូម្បីមិនទាន់បានរួចអំពីគំនរភ្នក់ភ្លើងហ្នឹងមិនទាន់បានចេញមិនទាន់បានផុតក៏ដោយតែដែលឃើញថាភ្លើងហ្នឹងវាលំបាកភ្លើងហ្នឹងវាក្តៅវាទ្រាំមិនបានអញ្ចឹងចិត្តហ្នឹងគឺបង្អោនទៅដើម្បីចេញពីភ្លើងហ្នឹងអាហ្នឹងជាធម្មតាសូម្បីពេលហ្នឹងគឺមិនបានដឹងថាតើតិចហ្នឹងវាយ៉ាងម៉េចក៏ដោយមិនទាន់ដឹងថាសុខដែលកើតមកពីការមិនរលាកហ្នឹងយ៉ាងម៉េចក៏ដោយកំពុងតែនៅក្នុងកម្ដៅដ៏ក្តាំងដ៏ក្តៅខ្លាំងក្លាហ្នឹងក៏ដោយតែចំពោះការដែលបុគ្គលនឹងឯងមានចិត្តបង្អោនទៅដើម្បីសេចក្តីសុខដើម្បីតិចដើម្បីចេញពីភ្លើងវិបស្សនាញាណក៏ដូចគ្នាសំដីមានសង្ខារធម៌ជាទុក្ខជាអារម្មណ៍ក្នុងការពិចារណាជាទោសសពគ្រប់ប្រការក៏ដោយតែបញ្ញានឹងឈ្មោះថាញាណក្នុងសន្តិបត្តិប៉ុន្តែចំពោះបខន្តនៈបដិនិស្សគៈ បដិនិស្សច្ចៈគឺការលះបង់នៅកិលេសដាច់ជាសមុច្ឆេទដោយមគ្គញ្ញាណហើយក៏ស្ទុះទៅកាន់ព្រះនិព្វានជាអារម្មណ៍ហៅថាបឋមចនៈដោយអំណាចនៃមគ្គញ្ញាណមគ្គជីវ័ននឹងស្ទុះទៅក្នុងការដែលកាន់យកនៅនិព្វានជាអារម្មណ៍មានឧបនិស្ស័យពីណាមកមានឧបនិស្ស័យអំពីបរិច្ចាគៈបដិនិស្សច្ចៈនឹងឯងគឺលោកបត្រៈត្រូវមានឧបនិស្ស័យពីលោកយៈបើអត់មានលោកយៈឃើញទោសនៃសង្ខារហើយមានអធិស្រ័យបង្អោនទៅកាន់ព្រះនិព្វានទេតើនឹងអាចដើម្បីមាននិព្វានជាអារម្មណ៍យ៉ាងម៉េចបានដូចជាបុគ្គលមិនគិតដើម្បីចេញពីភ្លើងទេគិតតែឲ្យភូកបន់ដើម្បីឲ្យភ្លើងត្រជាក់គិតតែជេរភ្លើងគិតតែបន្ទោសភ្លើងគិតតែរស់រឿងភ្លើងតើធ្វើម៉េចនឹងមានពេលចេញពីភ្លើងបើមិនគិតដើម្បីចេញពីភ្លើងផងនោះនឹងចឹងនឹងបានថាការដែលបុគ្គលមិនបានអប់រំចម្រើនចិត្តឋានវិបស្សនាមិនមានវិបស្សនាញាណនោះគឺមិនបានគិតចេញអំពីគំនរលក់ភ្លើងទេគិតទៅឆ្លោះជាមួយភ្លើងតោះជាមួយភ្លើងយ៉ាងណាយ៉ាងណាតែទីបំផុតនៅតែក្នុងភ្លើងដដែលនឹងទោះជាកញ្ជ្រោកបោកបក់ទៅភ្លើងនឹងវាស្ងប់ខ្លះអីចឹងទៅយីបានស្តុកឲ្យភ្លើងឲ្យលត់នេះអញខំកញ្ជ្រោលមិញដាក់ភ្លើងឲ្យលត់ទៅនៅសំងំស្រួលនៅក្នុងដុំល្ងើភ្លើងនឹងទៅទោះជាក្តៅខ្លះខ្លះក៏ដោយប៉ុន្តែប្រៀបទៅនឹងអាក្តៅខ្លាំងហ្នឹងឃើញតែស្រួលចឹងទៅហើយមកទៅភ្លើងហ្នឹងឆេះវិញក្តៅទៀតចឹងទៀតយ៉ាងណាការដែលបុគ្គលនៅក្នុងការប្រព្រឹត្តទៅដោយវត្តដាក់ជាមនីកុសលនឹងចឹងសំដីបានទៅកាន់ស្ថានទូតទៅកាន់ព្រហ្មលោកឬជាមនុស្សជាសេដ្ឋីជាកហបតីនៃម៉ឺនមុខមន្ត្រីយ៉ាងណាក៏ដោយក្នុងពេលហ្នឹងគឺនៅក្នុងរណ្ដៅភ្លើងនៅឡើយទេគ្រាន់តែថាជួនកាលវាត្រជាក់ខ្លះទេប៉ុន្តែវានឹងត្រូវឆេះឡើងវិញដូច្នេះរឿងនេះមានតែយើងគិតចេញអំពីភ្លើងតែប៉ុណ្្នឹងទេមិនចាំបាច់ចង់ឲ្យភ្លើងនឹងឯងបាត់ក្តៅចង់ឲ្យភ្លើងនឹងត្រជាក់ទៅឬយើងទៅឆ្លោះទៅតោះទៅតេងភ្លើងឬអុជធូបបន់ដើម្បីឲ្យភ្លើងត្រជាក់ទេគឺត្រូវតែចេញអំពីភ្លើងដើម្បីភ្លើងនឹងនៅក្តៅជាធម្មតាក៏ដោយគឺការអប់រំចម្រើននៅសតិប្បដ្ឋាន4នេះឯងចឹងប្រដីធម្មតាឬសតិប្បដ្ឋានវិបស្សនាមិនបានអង្វរបញ្ញខណ្ឌទេណាអត់មានអង្វរបញ្ញខណ្ឌដើម្បីសុំសុខសោមនស្សទេព្រោះទៅដើម្បីឈ្នះបញ្ញខណ្ឌដើម្បីមិនប្រកាន់តែបញ្ញខណ្ឌនឹងជាយើងដើម្បីមិនប្រកាន់បញ្ញខណ្ឌថាជាខ្លួនយើងកំណត់ដឹងបញ្ញខណ្ឌថាជាទុក្ខគឺទុក្ខរបស់ខណ្ឌអត់មាននរណាមកធ្វើឲ្យខណ្ឌទុក្ខដើម្បីអាណិតខណ្ឌទេអានេះវាជានិយារបស់ខណ្ឌដើម្បីបោកប្រាស់សត្វលោកដែលមានបញ្ញាទន់ខ្សោយតែប៉ុណ្ណោះប៉ុន្តែចំពោះសត្វលោកដែលបានអប់រំនៅក្នុងអរិយធម៌ឃើញថាបញ្ញខណ្ឌជាទុក្ខក៏ពិតមែនតែទុក្ខរបស់ខណ្ឌនឹងជាធម្មតាដូចរោគអញ្ចឹងមិនអាណិតរោគទេអ្នកឈឺទាំងឡាយអ្នកឈឺទាំងឡាយមិនអាណិតរោគទេព្រោះវាជាលក្ខណៈរបស់រោគឬថាជាប្រភេទលក្ខណៈនៃធម្មជាតិដូចជាថាខ្លានឹងវាកាចឬថាដូចជាលមួកនឹងវាស្អុយយ៉ាងណាអានឹងវាជាប្រភេទលក្ខណៈនៃរបស់ទាំងពួងបញ្ញខណ្ឌជាទុក្ខវាជាលក្ខណៈរបស់ខណ្ឌដូច្នេះកាលណាបើឃើញតែខណ្ឌមិនមែនយើងមិនមែនសត្វលោកយើងហើយនោះការប្រើប្រាស់បច្ច័យ4សម្បត្តិក្នុងលោកនេះមានកំណត់ព្រំដែនគឺសម្រាប់ឧបាទានខណ្ឌទុក្ខនឹងឯងដោយអំណាចការដែលមិនប្រកាន់បញ្ញខណ្ឌថាជាយើងថាជាខ្លួនយើងនេះគឺការរំលត់នៃសេចក្តីពេញចិត្តកប់ចិត្តសេចក្តីប្រាថ្នាត្រូវការសម្បត្តិក្នុងលោកទាំងពួងប្រគល់ទុកឲ្យឧបាទានខណ្ឌទុក្ខតែប៉ុណ្ណឹងកន្លែងហ្នឹងដែលព្រះអង្គសម្ដែងតែឈ្នះនៃសេចក្តីទុក្ខគឺឈ្នះកន្លែងហ្នឹងព្រោះអីពីព្រោះការអស់ទៅនៃតណ្ហាទោះជាតណ្ហាប្រកបដោយចិត្តថេក៏ឈ្នះតាមអំណាចការអស់តណ្ហាហ្នឹងទៅតណ្ហាប្រកបដោយមានៈក៏ឈ្នះអស់នៃសេចក្តីទុក្ខទាំងពួងតាមការដែលអស់តណ្ហាហ្នឹងទៅដូច្នេះការប្រើប្រាស់បច្ច័យ4របស់ព្រះអរិយបុគ្គលរបស់ព្រះអរហន្តគឺបានកំណត់ដឹងនៅបច្ច័យ4នោះសម្រាប់ឧបាទានខណ្ឌទុក្ខតែប៉ុណ្ណោះតែមិនបានប្រកបដោយតណ្ហាមានអ្នកចិត្តថាបច្ច័យ4ហ្នឹងសម្រាប់យើងសម្រាប់របស់យើងសម្រាប់ខ្លួនយើងទេអាហ្នឹងដែលលោកឈ្នះទុក្ខណាសេចក្តីទុក្ខមិនសម្លុតលោកបានទេទោះជាសេចក្តីទុក្ខនឹងយ៉ាងណាក៏លោកកំណត់ដឹងថាទុក្ខជារបស់ខណ្ឌនឹងមិនបានប្រកាន់តែខ្លួនលោកអ្នកទុក្ខអីត្រង់កន្លែងហ្នឹងឯងដែលលោកឈ្នះសេចក្តីទុក្ខបានដោយមិនអង្វរសុំសុខសោមនស្សអំពីបញ្ញខណ្ឌដោយអំណាចតណ្ហាដូច្នេះនៅក្នុងការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងការចម្រើននៅអានាបានសតិកម្មដ្ឋានដែលព្រះអង្គសម្ដែងថាអេវ៉ាំងភាវិតាខោភិក្ខវេអានាបានសតិអេវ៉ាំងពហុលីកតាមហបលាហោតិមហានិសង្សាតិមនាភិក្ខុទាំងឡាយចំពោះបុគ្គលដែលចម្រើននៅអានាបានសតិយ៉ាងនេះណាអេវ៉ាំងភាវិតាដែលចម្រើនយ៉ាងនេះអេវ៉ាំងពហុលីកតាដែលថាធ្វើឲ្យច្រើនយ៉ាងនេះមហបលាហោតិរមែងមានផលច្រើនមហានិសង្សាតិរមែងមានអានិសង្សច្រើន គឺការចម្រើនយ៉ាងនេះដោយព្រះអង្គសម្ដែងមកហ្នឹងប៉ុណ្ណឹងទេអត់មានឲ្យខុសពីហ្នឹងទេដើម្បីមានផលច្រើនមានអានិសង្សច្រើនគឺជាការចម្រើននៅសតិប្បដ្ឋាន4ដដែលហ្នឹងឯងវាគ្រាន់តែថានេះចំពោះអធិស្រ័យនៃបុគ្គលចម្រើននៅអានាបានសតិកម្មដ្ឋានចុះបើបុគ្គលនឹងអត់បានចម្រើននៅអានាបានសតិកម្មដ្ឋានទេព្រះអង្គសម្ដែងបន្តមកទៀតដូចជាអិរិយាបថបព្វៈអាហ្នឹងយើងសិក្សាឲ្យសពគ្រប់អញ្ចឹងតែយើងសិក្សានៅក្នុងអានាបានសតិបព្វៈមួយគឺបើមិនចម្រើនអានាបាទេមិនអាចចម្រើនសតិប្បដ្ឋាន4បានទេបើតែយល់អញ្ចឹងទៅវិញណាតែថាបើមិនចម្រើនអានាបានសតិទេមិនអាចបានសតិប្បដ្ឋាន4មិនអាចដើម្បីបាននៅពុទ្ធឆង្គៈ7ទេប៉ុន្តែតាមពិតដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនេះគឺដើម្បីអនុគ្រោះដល់ជនទូទៅសម្រាប់មានអធិស្រ័យយ៉ាងណាក៏ដោយក្នុងការចម្រើននៅអានាបានសតិកម្មដ្ឋានក៏សូមឲ្យបាននៅសតិប្បដ្ឋាន4ដើម្បីពុទ្ធឆង្គៈ7ដើម្បីវិជានិងវិមុតអញ្ចឹងវិញទេណាមិនមែនថាតលតែចម្រើនអានាបានសតិកម្មដ្ឋានទៅបានសតិប្បដ្ឋាន4មិនមែនទេបើអញ្ចឹងព្រះអង្គមិនសម្ដែងនៅអរិយាបថបព្វៈទេអរិយាបថបព្វៈដេកដើរឈរអង្គុយធម្មតាអត់មានដេកដើរឈរអង្គុយរឿងដែលថាដេកដើរឈរអង្គុយធ្វើធัวផ្សេងដេកដើរឈរអង្គុយអត់ធ្វើធัวផ្សេងអត់មានទេគឺដេកដើរឈរអង្គុយនៅអរិយាបថ4យ៉ាងណាប៉ុន្តែថាការដែលមានអរិយាបថ4ប្រព្រឹត្តទៅនេះគឺមិនមែនមានអត្តាខាងក្នុងកាយនេះដើម្បីជាអ្នកដេកដើរឈរអង្គុយទេគឺជាការប្រព្រឹត្តទៅនៃចិត្តបច្ចវេយោធាតុចិត្តបច្ចវេយោធាតុនេះក៏ជាសសម្ភារៈវាយោដែរគ្រាន់តែមិនមែនខ្យល់ដង្ហើមចូលចេញគឺខ្យល់បក់សពសារពាង្គកាយនៅក្នុងសសម្ភារៈវាយោដដែលគឺចិត្តបច្ចវេយោធាតុនឹងឯងដែលបក់សពសារពាង្គកាយទៅញ៉ាំងកាយនឹងឯងវិញញាប់ឲ្យប្រព្រឹត្តទៅដេកដើរឈរអង្គុយតាមចិត្តគិតចិត្តគិតដែរចិត្តបច្ចវេយោធាតុប្រព្រឹត្តទៅនាំកាយនឹងឲ្យទៅជាវិញ្ញាតទេនឹងហើយក៏សន្មត់ថាដើរទៅហើយគិតថាអង្គុយចិត្តបច្ចវេយោធាតុក៏កើតពីចិត្តគិតហ្នឹងហើយក៏ញ៉ាំងកាយឲ្យមានវិញ្ញាតសន្មត់ថាអង្គុយដេកដើរឈរអង្គុយជាសន្មត់ទេគេណាអត់មានរូបដេករូបដើររូបឈររូបអង្គុយទេក្នុងរូប28អត់មានរូបដេករូបដើររូបឈររូបអង្គុយទេប៉ុន្តែជាការសន្មត់ទៅតាមទ្រង់ទ្រាយសន្តានហើយក៏សន្មត់ថាដេកដើរឈរអង្គុយទៅតាមអាការៈវិការៈនៃមហាពុទ្ធរូប4ហ្នឹងដែលមានអាកាសធាតុហ្នឹងចែកទ្រង់ទ្រាយសន្តានហ្នឹងបើកុំតែមានអាកាសធាតុក៏ទ្រង់ទ្រាយសន្តានមិនប្រកបដើម្បីបញ្ញត្តិថាដេកដើរឈរអង្គុយបានដែរអញ្ចឹងហើយចិត្តគិតដើម្បីឈរចិត្តគិតដើម្បីដេកអីហ្នឹងវាមានចិត្តបច្ចវេយោធាតុឲ្យកើតទៅជាកាយវិញ្ញាតហ្នឹងអញ្ចឹងមានអ្នកដើរមានអ្នកដេកមានអ្នកឈរមានអ្នកអង្គុយទេមានសត្វទេដូច្នេះក្នុងការដឹងនេះមិនមែនគ្រាន់តែដឹងថាដេកក៏អាត្មាអញដឹងតែដេកដើរក៏អាត្មាអញដឹងតែដើរឈរក៏អាត្មាអញដឹងតែឈរអង្គុយក៏អាត្មាអញដឹងតែអង្គុយមិនមែនដឹងអញ្ចឹងទេអត្ថកថាលោកបញ្ជាក់ច្បាស់ណាស់អាដឹងហ្នឹងកូនក្មេងក៏ដឹងដែរសូម្បីសត្វទេរិឆានក៏ដឹងដែរដឹងសញ្ញាចាំយូរយូរទៅដឹងថាគេឲ្យឈរយូរយូរទៅដឹងថាគេឲ្យដើរដូចគោអញ្ចឹងនិយាយថាហ៊ុយហ៊ុយអឺដើរយើងទៅអាហ្នឹងវាដឹងដែរតាហប់ហប់ឲ្យឆោកហ្នឹងវាដឹងដែរអាហ្នឹងគឺរឿងដឹងហ្នឹងគឺចំពោះសត្វដឹងប៉ុន្តែការដឹងក្នុងទីនេះដឹងដើម្បីលះនៅអត្តសញ្ញានឹងដែលព្រះអត្ថកថាសម្ដែងដឹងដើម្បីលះអត្តសញ្ញាគឺសេចក្តីសម្គាល់ថាមានខ្លួនក្នុងការដេកដើរឈរអង្គុយគឺដឹងអីគឺដឹងចំពោះកាយដែលព្រឹត្តទៅនោះដោយចិត្តបច្ចវេយោធាតុនឹងគឺវាមានការប៉ះទប់យ៉ាងណានៅពេលដើរដេកឈរអង្គុយនឹងឯងនៅក្នុងពេលនោះកាយក៏ប្រកបឡើងមិនចំពោះតែវាយោធាតុដែលជាថតថពៈទេវាមានបតវ័យធាតុវាមានរឹងមានទន់វាមានទេជោធាតុក្រៅតិចនៅពេលដេកដើរឈរអង្គុយនឹងដែលប្រកបឡើងជាកាយអត់មានសត្វទេហើយមានចិត្តជាសមុទ្ឋានក្នុងក្នុងអរិយាបថ4នឹងឯងចិត្តនឹងក៏ប្រកបឡើងជាចិត្តតានុបស្សនាសតិប្បដ្ឋានហើយសោយអារម្មណ៍យ៉ាងណានៅពេលដេកដើរឈរអង្គុយនឹងសតិរលឹកបានជាវេទនានុបស្សនាសតិប្បដ្ឋានហើយក៏មានធម្មានុបស្សនាសតិប្បដ្ឋានដោយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងសតិប្បដ្ឋាន4ហ្នឹងគឺដើម្បីដកនៅអត្តសញ្ញាតែប៉ុណ្ណោះហ្នឹងគឺអាចដើម្បីញ៉ាំងអរហត្តផលឲ្យកើតឡើងបានណាអត់មានទាក់ទងនឹងរឿងកម្មដ្ឋានណាទាំងអស់នឹងដែលនៅក្នុងអត្ថកថាមហាសតិប្បដ្ឋានសូត្រដែលព្រះអង្គសម្ដែងពីសច្ចៈ4នៅក្នុងបព្វៈនីមួយៗមានសច្ចៈ4គ្រប់បព្វៈដូចជានៅក្នុងរឿងអរិយាបថបព្វៈអីហ្នឹងអត់មានទាក់ទងនឹងរឿងកម្មដ្ឋានអីទាំងអស់គឺអរិយាបថ4ជាធម្មតាតែក្នុងពេលនោះដកនៅអត្តសញ្ញាចេញអត់មានឃើញខ្លួនជាអ្នកបង្កប់ឲ្យដេកដើរឈរអង្គុយទេក្នុងសម្បជញ្ញៈបព្វៈក៏ដូចគ្នាទាំងអស់ដូច្នេះនៅក្នុងសេចក្តីនេះគឺប្រព្រឹត្តទៅដោយសតិរលឹករូបធម៌និងនាមធម៌អាហ្នឹងកណាគុណចាស់ញញឹមអស់ឆ្ងល់ទេណាគេនៅរឿងចម្រើនចិត្តឋាន4ហ្នឹង ហ្នឹងចឹងប៉ុណ្ណឹងសិនចុះខ្ញុំកណាខ្ញុំបានសម្ដែងបញ្យល់ឲ្យឃើញអំពីព្រះសាសនាដែលព្រះអង្គទ្រង់ដឹកនាំសត្វលោកឲ្យបានដល់នៅព្រះនិព្វានណាទៀតដែលក្នុងការចម្រើននៅសតិប្បដ្ឋាន4ក៏ដើម្បីពោជង្គៈ7ប្រព្រឹត្តទៅដើម្បីវិវេកកាលណាគុណចាស់ញាតិញោមចង់ពួនពីសង្ខារធម៌ទេតែមានបំណងពួនទេដើម្បីគេចពីសង្ខារធម៌ទាំងពួងគឺវិវេកនេះឯងមានតែសតិប្បដ្ឋាននេះឯងទៀតដើម្បីបាននៅវិវេកគឺអីគឺការឃើញនៅសង្ខារធម៌នឹងឯងមិនមែនជាយើងមិនមែនជារបស់យើងអាហ្នឹងប្រព្រឹត្តទៅដើម្បីវិវេកទេទៀតហ្នឹងចឹងប៉ុណ្ណឹងចុះសូមអនុមោទនាកណាសូមនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រមទាំងព្រះគោជាប្រធមរតនៈនិងព្រះសង្ឃសាវករបស់ព្រះដ៏មានព្រះភិក្ខជាព្រះសង្ឃរតនៈគ្រប់កាលទាំងពួងទាំងអស់មួយអន្លើដោយប្រកាសណាគុណម្ចាស់ក្នុងបច្ចុប្បន្នសម័យនេះគ្រប់ព្រះអង្គទាំងអស់និងសូមគោរពញាតិញោមបងប្អូនស្រីប្រុសជាពុទ្ធបរិស័ទទាំងបានអញ្ជើញមកសិក្សាព្រះធម៌និងបានស្ដាប់ឮព្រះធម៌ក្នុងពេលនេះខ្ញុំប្រកាសណាខ្ញុំបាទនឹងបានឆ្លើយនៅបញ្ហាធម៌ខ្លះនិងសម្ដែងនៅព្រះធម៌ក្នុងការប្រតិបត្តិសតិប្បដ្ឋានវិបស្សនាដើម្បីបាននៅព្រះធម៌ជាទីពឹងណាណាទាំងមានសំណួរអាត្មាភាពឈ្មោះមឿនធិរៈចឹងនៅខេត្តកំពង់ស្ពឺស្រុកគងពិសីឃុំទឹកល្អក់នៅវត្តអង្គវៀននឹងអង្គវៀនបានឆ្ងល់និងសូមលោកគ្រូបកស្រាយដល់អាត្មាទី1គឺកម្មបច្ច័យគឺអ្វីនៅទួមពីរឿងបច្ច័យទាំងចំពោះកម្មក្នុងបញ្ហានេះមិនដឹងជាព្រះអង្គនឹងបានសិក្សាអំពីអង្គធម៌ដែលជាបរមត្តធម៌នឹងដែរឬក៏គ្រាន់តែបានសិក្សានៅក្នុងសៀវភៅខ្លះខ្លះហើយតាមសំណួរហ្នឹងពីព្រោះនៅក្នុងរឿងកម្មដែលជាបច្ច័យនេះគឺត្រូវបែងចែកទៅដោយបច្ច័យ3យ៉ាងនៅក្នុងមហាប្រឋានណាទៀតណាដោយសហជាតិកម្មបច្ច័យដោយនានខនិកកម្មបច្ច័យហើយនឹងដោយអនន្តរកម្មបច្ច័យណាហ្នឹងគឺសម្ដែងនៅលើតួចេតនាដែលជាកម្មហ្នឹងចំពោះចេតនាដែលកើតជាមួយនឹងចិត្តគ្រប់ដួងទាំងអស់ចេតនាហ្នឹងបានជាបច្ច័យកណាចេតនាហ្នឹងបានជាបច្ច័យនាំឲ្យសហជាតិធម៌ហ្នឹងកើតឡើងនឹងឈ្មោះថាសហជាតិកម្មបច្ច័យព្រោះចេតនាជាតួកម្មហើយគ្រប់ចិត្តទាំងអស់ហ្នឹងហើយចំពោះចេតនាដែលជានានខនិកកម្មបច្ច័យចំពោះចេតនាដែលកើតក្នុងខណៈផ្សេងហើយផលដែលត្រូវកើតឡើងក្នុងខណៈផ្សេងទៀតហ្នឹងអាហ្នឹងឈ្មោះថានានខនិកកម្មបច្ច័យចេតនាហ្នឹងមិនកើតគ្រប់ចិត្តទាំងអស់ទេចេតនាហ្នឹងកើតបានតែនៅក្នុងចិត្តខ្លះតែប៉ុណ្ណោះដែលអាចដើម្បីឲ្យមានផលមានវិបាកក្នុងខណៈផ្សេងនោះនឹងដូចជាចេតនានៅក្នុងអកុសលអកុសលចិត្ត12ចេតនានៅក្នុងមហាកុសល8ឬចេតនានៅក្នុងរូបាវចរកុសល5ចឹងទៅឬចេតនានៅក្នុងអរូបាវចរកុសល4ចឹងទៅចេតនាហ្នឹងវាអាចឲ្យកើត ជាផលវិបាកបានក្នុងខណៈផ្សេងហ្នឹងដូចជាផលវិបាកក្នុងបច្ចុប្បន្នជាតិនេះវាអាចកើតអំពីកម្មក្នុងអតីតជាតិទោះជាច្រើនជាតិក៏អាចដើម្បីកម្មក្នុងអតីតជាតិហ្នឹងឲ្យកើតផលវិបាកក្នុងបច្ចុប្បន្នជាតិនេះបានអាហ្នឹងវាខណៈផ្សេងគ្នាហើយថានានខនិកៈឬនានាខនិកៈចេះក៏បានដែរហ្នឹងកម្លាំងកម្មហ្នឹងជាបច្ច័យអតីតអតីតបច្ច័យតែចំពោះសហជាតិកម្មបច្ច័យអាហ្នឹងគឺចំណៃនៅលើចេតនាកម្មដែលជាតួបច្ច័យហ្នឹងដោយបច្ចុប្បន្នបច្ច័យអាហ្នឹងបច្ច័យហ្នឹងបច្ច័យតាមកាយអញ្ចឹងដោយសហជាតិដោយសហជាតិគឺថាបច្ច័យវាត្រូវជាបច្ចុប្បន្នបច្ចុប្បន្នខណៈនៃផលដែលត្រូវកើតឡើងហ្នឹងប៉ុន្តែនៅក្នុងការសម្ដែងព្រះធម៌តាមន័យរបស់ព្រះសូត្រព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហ្នឹងច្រើនតែចំពោះនានខនិកកម្មបច្ច័យប៉ុណ្ណាចំពោះនានខនិកកម្មបច្ច័យនេះគឺសំដៅនៅលើចេតនាដែលជាកុសលចេតនាជាអកុសលដែលនាំឲ្យមានផលវិបាកកើតឡើងក្នុងខណៈផ្សេងសូម្បីក្នុងខណៈហ្នឹងដែលរវាងគ្នាហ្នឹងចិត្តសមួមក្តីឆ្ងាយក្តីឆ្ងាយមែនទែនក្តីប៉ុន្តែវាមិនរួមសហជាតិគ្នារវាងបច្ច័យហើយនឹងបច្ចុប្បន្នធម៌នោះបច្ចុប្បន្នធម៌ធម៌ដែលកើតអំពីបច្ច័យដែលជាផលធម៌នោះណាវាអត់រួមសហជាតិជាមួយគ្នាគឺវាអត់កើតព្រមគ្នាវាផ្សេងខណៈគ្នាតែផ្សេងនេះគឺដោយអំណាចកម្មដែលជាបច្ច័យហ្នឹងវាជាអតីតបច្ច័យមិនមែនបច្ចុប្បន្នមិនមែនអនាគតតែជាអតីតគឺបានដល់កម្មដែលបានធ្វើហើយហើយវាឲ្យកើតផលឡើងតាមក្រោយសូម្បីកម្មនឹងធ្វើក្នុងបច្ចុប្បន្នជាតិនេះក៏ដោយរំលងទៅប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំនឹងឬក៏ជាតិមុននឹងក៏ដោយហើយឲ្យផលកើតមកតាមក្រោយកម្មហ្នឹងកម្មហ្នឹងវាកើតឡើងមុនផលវាកើតតាមក្រោយពេលវេលាក្រោយដោយកម្មហ្នឹងជាបច្ច័យអាហ្នឹងហៅថានានខនិកកម្មបច្ច័យហ្នឹងក៏ប៉ុន្តែចំពោះនៅក្នុងលោកតរៈមគ្គក្នុងលោកតរៈមគ្គហ្នឹងគឺមានចេតនាជាលោកតរៈដែរនាំឲ្យផលកើតឡើងគណៈចំពោះផលដែលកើតឡើងក្នុងខណៈផ្សេងដែរប៉ុន្តែខណៈផ្សេងក្នុងទីនេះវាពិសេសជាងចេតនាក្នុងលោកយៈចេតនានៅក្នុងលោកយៈដូចជានៅក្នុងមហាកុសលឬមហាកតកុសលឬក្នុងអកុសលអីហ្នឹងវាអាចឲ្យផលនឹងឯងរំលងជាតិរំលងថ្ងៃរំលងខែឆ្នាំអីចឹងទៅអាហ្នឹងវានៅតែក្នុងដែលថាខណៈផ្សេងគ្នារវាងបច្ច័យហើយនិងផលរបស់បច្ច័យប៉ុន្តែវាអាចរំលងឆ្ងាយហើយចំណែកចេតនានៅក្នុងលោកតរៈមគ្គដែលជាសោតាបត្តមគ្គក្តីសកតិជានិមគ្គក្តីអនាជានិមគ្គក្តីអរហត្តមគ្គក្តីនៅក្នុងនេះវាមានចេតនាព្រោះចេតនាវាកើតគ្រប់ចិត្តទាំងអស់ហ្នឹងចឹងចេតនាហ្នឹងវាអាចដើម្បីឲ្យកើតនៅវិបាកបានតែវិបាកគឺសោតាបត្តផលឲ្យកើតសោតាបត្តផលហើយឲ្យកើតទៅតាមអំណាចនៃចេតនាហ្នឹងទៅព្រោះបើចេតនាក្នុងសោតាបត្តមគ្គអាហ្នឹងវាឲ្យកើតសោតាបត្តផលទាំងចិត្តទាំងចេតសិកហ្នឹងទៅហើយបើចេតនាហ្នឹងនៅក្នុងសកតិជានិមៈអាហ្នឹងវាឲ្យកើតសកតិជានិផលទៅហើយចេតនាហ្នឹងក្នុងអនាជានិមៈវាឲ្យកើតអនាជានិផលទៅហើយចេតនាហ្នឹងនៅក្នុងអរហត្តមៈអាហ្នឹងវានាំឲ្យកើតអរហត្តផលទៅហ្នឹងអាហ្នឹងចំពោះចេតនាហ្នឹងដែលឲ្យផលក្នុងខណៈជាប់គ្នាអញ្ចឹងមិនមានរវាងចន្លោះ គឺអត់មានចិត្តដទៃណាមកកើតរវាងចន្លោះទេរវាងអ្នកហើយនឹងផលហ្នឹងដូច្នេះចេតនាកម្មហ្នឹងគឺឲ្យផលយ៉ាងរហ័សហើយថាអនន្តរកម្មបច្ច័យប៉ុណ្ណឹងចំពោះរឿងដែលកម្មបច្ច័យនេះគុណម្ចាស់ក៏បានសួរនៅក្នុងសំណួរទី3ដែរដែលថារូបដែលកើតព្រោះកម្មជាបច្ច័យនោះជាវិបាកមែនឬព្រោះអ្វីចំពោះរូបដែលកើតអំពីកម្មទាំងនេះខ្ញុំកំពុងឆ្លើយអំពី3នឹងទាំងអស់គឺមិនមែនជាវិបាកទេគ្រាន់តែជាផលរបស់កម្មប៉ុណ្ណោះពាក្យថាផលនេះគឺអ្វីដែលកើតអំពីបច្ច័យទោះជារូបក៏ដោយទោះជានាមក៏ដោយហើយថាជាផលប៉ុន្តែចំពោះពាក្យថាវិបាកគឺសំដៅយកតែនាមធម៌ទេដែលមានជាតិជាវិបាកហ្នឹងអញ្ចឹងចំពោះកម្មជារូបគឺរូបដែលកើតអំពីកម្មរូបដែលកើតអំពីកម្មគឺកើតដោយនាមខនិកកម្មបច្ច័យតែម្យ៉ាងក្នុងបណ្ដាកម្មបច្ចយាដែលចែកទៅជា3ណាចំពោះសហជាតិកម្មបច្ច័យគឺចេតនាដែលកើតក្នុងចិត្តគ្រប់ដួងទាំងអស់ចេតនាហ្នឹងនាំឲ្យកើតនៅបច្ចុប្បន្នធម៌ដែលជាសហជាតិធម៌ហ្នឹងតែនេះគឺថាក្នុងចិត្តគ្រប់ដួងទាំងអស់ប៉ុន្តែបើមានរូបកើតអំពីចេតនាហ្នឹងក្នុងសហជាតិធម៌គឺបើសិនជាមានរូបកើតឡើងចំពោះចិត្តគ្រប់ដួងទាំងអស់ហ្នឹងវាមានវាចិត្តខ្លះដែរដែលមិនអាចឲ្យកើតរូបដូចជានៅក្នុងទិបញ្ចវិញ្ញាណ10មិនអាចនាំរូបឲ្យកើតបានទេព្រោះវាមានកម្លាំងខ្សោយគឺចេតសិកដែលកើតរួមជាមួយនឹងវាមានតែសព្វចិត្តសាធារណៈចេតសិក7ចឹងទៅហើយចំពោះអរូបាវចរវិបាក4ដែលធ្វើចិត្តបដិសន្ធិពវញ្ចតិនៅក្នុងអរូបព្រំហ្នឹងអាហ្នឹងក៏ចិត្តហ្នឹងមិនអាចនាំឲ្យកើតរូបបានទេក្នុងអរូបព្រំហ្នឹងហើយក្រៅពីហ្នឹងមានបដិសន្ធិចិត្តនៃបុគ្គលទាំងអស់បដិសន្ធិចិត្តនៃបុគ្គលគ្រប់បុគ្គលទាំងអស់គឺនៅពេលបដិសន្ធិចិត្តហ្នឹងមិនអាចញ៉ាំចិត្តបាច់ជារូបឲ្យកើតឡើងបានទេព្រោះនៅក្នុងពេលហ្នឹងខ្លួនឯងមានកម្លាំងខ្សោយផងចិត្តទៅកើតជាដំបូងហើយរវល់ទៅជួយបង្កើតកម្មជារូបផងហ្នឹងដូច្នេះគណៈបដិសន្ធិហ្នឹងមិនអាចដើម្បីនាំឲ្យកើតនៅចិត្តបាច់ជារូបទេប៉ុន្តែជួយបង្កើតកម្មជារូបគណៈបដិសន្ធិហ្នឹងហើយនឹងមានចិត្តចិត្តរបស់ព្រះអរហន្តចិត្តចិត្តព្រះអរហន្តហ្នឹងមិនអាចដើម្បីមានកម្លាំងឲ្យចិត្តបាច់ជារូបកើតទេដូច្នេះគឺចំពោះ